អាចជូនមួយចំពៀនណាអូអាចដាក់ឡើងទៅសែនស្វាយនេះហើយសបោហោហីបងដល់នេះដល់ស្គរស្រងខាងមេទៅមកមេមេមកខាងហោហីដូចទឹកអញ្ចឹងណាបងឲ្យសបោទឹកព្រៀបសបោទឹកដល់ទៅនងមួយខ្ញុំសបងទឹកថាបោចាក់ជាមកតតបោទឹកនេះណាបោចាក់នេះណាបងចាបងចាកាប់កាប់ឡើងដល់វិញគូយនេះតដាក់ឡានមកហើយអញ្ចឹងណាគូទូបាទគូមកបណ្ដាណាគូមកNo, no, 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 no
មួយទៀតដោយខាងប្រទេសនាងទៅផ្លូវនៅវិញចាក់ជ្រុលណាអត់ទេទៅទីទៅដល់ប្រទេសនាងហ្នឹងទៅវិញខ្ញុំសួរអត់ទេអាណែប្រហែលជាដូរព្រោះដល់ដល់ថ្ងៃអង្គារទី20ម៉ាទី4 25ហ្នឹងដូរមករាវិញបន្តជាតួនទីក្រោយទៀតណាគេណាទេកម្មគីអត់ដឹងទៅគីនេះទៅឯងទៅអត់ដឹងដែរណាស់ទៅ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 កណាចន្ទចំនមស្ការហើយគុំចំបីនៃបត្រៃរតដែលជារតនៈដ៏ដងដំភាសាពងពស់លើខ្លួនកណ្ដរតនតយសៈវន្តិមិសុំនមស្ការហើយគុំកណ្ដាពុនចាស់ព្រះអង្គគ្រូប្រជាតិការវត្តវិភិទ្ធិរាមបណ្ណាហ្នឹងហើយបើណែលោកគ្រូបល័យប្រាក់ខុនលោកថាវិភិទ្ធិរាមហ្នឹងបានត្រូវចឹងហ្នឹងហើយវិភពអារាមណែមិនទៅជាអារាមទេថាចឹងណែពេលហ្នឹងវានៅអារាមចឹងវិភិទ្ធិរាមនិក្រោធិរាមណែក្នុងកម្មវិធីបន់សិទ្ធពុទ្ធបរិមាទេណែកណ្ណាហ្នឹងហើយហើយក្នុងថ្ងៃច័ន្ទនេះកណ្ណាយើងសៅរ៍អាទិត្យច័ន្ទមកតាម10/100ខែកដឹកក្នុងថ្ងៃនេះនៅវេលាម៉ោង2រសៀលយានបានគុណចាស់និមន្តគង់ហើយស្រាច់គណាមន្តឆាន់ត្រង់ហើយក៏បានសម្រាកសម្រួលអរិយាបថតិចតួចហើយញាតិញោមប្រុសស្រីអញ្ជើញទីឆ្ងាយមកតាំងពីព្រឹកអីមកអញ្ចឹងហ្នឹងបាយទឹកសម្រាកអីខ្លះលើក៏ដល់ពេលវេលាដើម្បីនឹងប្រពកម្មវិធីតទៅណាកម្មវិធីសំដែងទធัวហើយធ្វើអីទៀតទេណាសិតសិតព្រះអង្គនឹងហ្មងហ៎សិតសិតម៉ោងប្រហែលជាម៉ោងប្រហែលម៉ោង3អីហ្នឹងដល់ណាកណាកណាអត់មានសបត់ទេទេណាមានក្រដាស់
កម្មវិធីដែរអូហ្នឹងហើយសំដេចអោសូតមន់សូតមន់កូនណាហ្នឹងហើយកម្មវិធីម្ដែងធัวហើយសិតព្រះអង្គសិតមុនណាសិតរួចបានចម្រើនព្រះបរិទ្ធកូនណាហ្នឹងហើយនឹងក្រានបានជាតំណឹងគុណចាស់ព្រះអង្គព្រះបញ្ញាចុតតោលោកថតស្របស្រាយនឹងអំប្រុសអីខ្លះតាមដែលពុទ្ធបរិស័ទបានទស្សនាទៅគឺអប់រំចិត្តឲ្យមានសេចក្តីសុខជាមួយនឹងទិដ្ឋភាពបុណ្យទាំងណាគុណចាស់លោកតែងតែថតមុនណាខ្ញុំណាមិនតាន់មកដល់ជួនកាល10នាទី20នាទីណាកន្លះម៉ោងអីក៏មានដែរទិដ្ឋភាពបុណ្យហ្នឹងគឺពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់អាចមានសេចក្តីសុខបានគឺសំខាន់ណាស់រៀនល្អណាស់ការដែលអាចយើងអប់រំចិត្តចេះឲ្យមានសេចក្តីសុខជាមួយនឹងទិដ្ឋភាពបុណ្យទាំងគាត់ណាជួនកាលឮភ្លេងអីដុងក្ដុងក្ដុងអីចឹងទៅនឹកឃើញបន់នឹកឃើញបន់ប្រសិនបើអ្នករំប្រហែលជានឹកឃើញរបៀបរំជើតអីអីចឹងទៅទៅតាមការសន្សំទៅហ្នឹងខ្ញុំមិនណាថាប្រសិនបើប៉ិនបើយើងផ្លប់ទៅកាន់បិណ្ឌភ្ជុំបិណ្ឌបន់ផ្សេងផ្សេងហ្នឹងសំបីតែឮសូរភ្លេងតន្តាចិត្តវានឹកឃើញបន់អាហ្នឹងវានៅលើការសន្សំសន្តានទេគាត់ណាស់ដោយអំណាចជាវនៈវិថីជាវនៈវិថិវសេនអតនោសន្តានំគឺការសន្សំសន្តានរបស់ខ្លួនហ្នឹងដោយអំណាចជាវនៈវិថីហ្នឹងឯងអាហ្នឹងដែលឈ្មោះថាចិត្តនោះហើយកូនចៅតាមដែលបានដឹងមកចូលចិត្តដូចស្ដាប់បទកំសត់អីចឹងទៅហ្នឹងឯងទៅនឹកអនុសាវរីយ៍អតីតកាលនឹកណានេះនឹកណានោះអីអីចឹងហើយសភាពនៃចិត្តវាមានសភាពលំបាកប៉ុន្តែវាមិនមែនលំបាកដូចថាមួម៉ៅដៅកាហាយកើតទុកភ័យខ្លាចអីទេវាមានសភាពសំណោះនឹករលឹកអតីតកាលអីអីហ្នឹងអាហ្នឹងក៏ជាទូអកុសលដែរសភាពហ្នឹងទាំងដោយការនឹកអាឡោះអាឡៃហ្នឹងអាសភាពហ្នឹងវាចូលនៅក្នុងពួកតោសៈមូលចិត្តទៅណាដោយឧបនិស្សយបច្ច័យអំពីរាគៈមកអនុស័យដែលវានៅមានទៅណាវាមានរាគៈអនុស័យបដិខេអនុស័យអីអីទាំងអស់ហ្នឹងចឹងអានឹងគឺកុំចេះតែទម្លាប់ហ្នឹងឯងអសភាពនៃចិត្តដែលឃើញអីហើយទិដ្ឋភាពយ៉ាងណាសំលេងអីអីយ៉ាងម៉េចហ្នឹងហើយចិត្តហ្នឹងប្រព្រឹត្តទៅជាការសំណោះអាឡោះអាឡៃអីអីហ្នឹងអានឹងសភាពនៃចិត្តហ្នឹងជាអកុសលតែហ្នឹងគឺវាអាចដល់ពេលត្រូវចុតិត្រូវស្លាប់ចិត្តជាអកុសលចិត្តឆៅមងហ្នឹងវា
ជាបច្ច័យចឹងញ៉ាំងអកុសលកម្មឯណានេះមួយឲ្យជាជាក់នៅកັບបច្ច័យឲ្យបដិសន្ធិបន្តពីចុតិហ្នឹងបដិសន្ធិក្នុងអបាយភូមិបានណាចឹងសភាពនៃចិត្តដែលសៅមងនៅពេលចិត្តស្លាប់ហ្នឹងគណៈចិត្តទេសង្កលទ្ធេទុក្ខតੰងបារិកੰខាចឹងហ្នឹងឯងវាមានដំណើរជាទុក្ខតេគណៈហ្នឹងឯងដោយឥតសង្ស័យចឹងទៅទៀតណាបារិកੰខាចឹងហ្នឹងឯងហើយបើយើងបានឃើញទៅបានលឺទៅចិត្តនឹងជ្រះថ្លាអូអានឹងល្អណាស់អប់រំចឹងទៅតែដូចពុទ្ធបរិស័ទយើងអញ្ជើញមកវត្តចឹងឃើញណាអញ្ជើញគឺមកអំពីនឹកទៅមកពីនឹកណានឹកឃើញថាមកជួបជុំឃើញវត្តអារាមទៅសប្បាយណាឃើញប្រសង់ទៅរីករាយជ្រះថ្លាឃើញពុទ្ធបរិស័ទហើយបនធ្វើទៀនទៅវាមានចំណូលចូលចិត្តមកមើលសភាពនៃចិត្តដែលជ្រះថ្លានឹងជាកុសលហើយជាសុខពុទ្ធបរិស័ទបងប្អូនកូនចៅកុំខ្ជិលចឹងបើថាមានចិត្តនឹងអញ្ចឹងហើយប្រឹងប្រែងជំរុញដល់យើងដឹងអញ្ចឹងយើងដឹងថាចិត្តដែលជាកុសលកើតឡើងអញ្ចឹងយើងដឹងថាមិនងាយកើតមានទេណាក្នុងជីវិតរបស់យើងដោយសារវាធ្លាប់សន្សំធ្លាប់អប់រំក្នុងសន្តានមកចឹងចឹងដូចថាយើងមុនសម្រាប់តម្រានយប់អីដាក់សំលេងពធัวទៅហើយអាចទទួលបានទទួលដល់សម្រានលក់ទៀតកណាលក់ទៅនឹងឯងសម្រានលក់ទៅលក់ទៅនៅយល់ស្របឬស្ដាប់ធัวទៀតកណាណោឃើញហ្នឹងមែនចឹងឬស្ដាប់ធัวយល់ស្របស្ដាប់នៅណាណាហើយចិត្តនឹងជាកុសលនឹងឯងលើសឈាមស្លាប់ពេលហ្នឹងទៅគឺសុគតិភពហ្មងកណាអានឹងឯងឲ្យយើងយល់ពីសភាពនៃចិត្តដែលយើងសន្សំបានជ្រះថ្លានឹងអញ្ចឹងមិនងាយទេណាមិនមែនចេះតែកើតឯងទេណាបើឮសូរធัวវាមិនបានចិត្តវាបន្ទូកចិត្តវាតោះក៏ណាព្រោះវាអត់ធ្លាប់សន្សំក៏ណាដល់តែយើងធ្លាប់សន្សំមកក្រាន់តែលឺថាសំលេងជាពធัวប៉ុណ្ណឹងគឺមានសេចក្តីសុខទទួលយកបានអូល្អណាស់នឹងឯងចិត្តទៅលឺទៅទៅពេលសម្រានលក់ក៏លក់ទៅព្រោះយើងសប្ងៃវាអាចមានភ្លើងមានថ្មអីយើងបានគិតទៅសំសំចៃអស់ភ្លើងអស់អីចិត្តទៅលឺទៅនឹងឯងភ្ញាក់ឡើងលឺទៀតទៅឲ្យតែថាលឺធัวហើយសប្បាយចិត្តត្រូវអធ្យាស្រ័យអានឹងគឺអូល្អណាស់ងាយទេមិនយើងចេះតែធ្វើបានទេណាឲ្យពុទ្ធបរិស័ទយើងគិតមើលណាមែនទេណាហ្នឹងឯងខ្លះភិយាស្វាមីអីតោះគ្នាមួយចង់លឺធัวមួយតាលឺធัวតោះហ្មងធុញហ្មងស្អប់ហ្មងអីចឹងទៅម្លោះហើយចង់ស្ដាប់តើដាក់ទីជាដាក់អីចឹងទៅអានឹងភិយាស្វាមីហួងហែងគ្នាទៀតណាឃើញដាក់ទីជាស្ដាប់ធัวអីហ្នឹងមិនពេញចិត្តទៀតក៏តែមានដែរនេះក្រំតែលើកឧទាហរណ៍ទេចង់បញ្ជាក់ថាមិនមែនសុទ្ធតែអ្នកពេញចិត្តទេហ្នឹងហើយអញ្ចឹងដូចបានសបផ្សាយទៅពុទ្ធបរិស័ទយើងមើលអីក៏មិនចូលចិត្តមិនសប្បាយស្ដាប់អីក៏មិនចូលចិត្តមិនសប្បាយដល់ឃើញទិដ្ឋភាពបន់ពុទ្ធបរិស័ទអ៊ូអរអញ្ចឹងទៅសប្បាយត្រូវអធិស្ឋានអាហ្នឹងដែរយើងក៏បីសន្សំឲ្យបានរឿយរឿយហ្នឹងហើយហ្នឹងបានឱកាស
្វាយបង្គំកូនចាស់ទម្លាប់្វាយបង្គំចឹងទៅពុទ្ធបរិស័ទកូនចៅ្វាយបង្គំមាតាបិតាទៅ្វាយបង្គំតលតែធ្លាប់ទៅណាចឹងហ្នឹងហើយតលធ្លាប់នឹកចង់្វាយបង្គំទៅដៃជើងយើងនេះមិនមែននៅបានប្រហែលថ្ងៃទេតិចទៀតគេដុតឆេះអស់ដឹងយើងបានដៃឬក៏បានចិត្តជ្រះថ្លាដើម្បីថ្វាយបង្គំពុទ្ធធម៌ប្រសង់មេត្តាបិតានឹងដែរទៀតឬអីចឹងឥឡូវនេះសំខាន់ណាដែលយើងអាចធ្វើបានក្នុងថ្ងៃនេះឯងចឹងសើមិញកន្លងទៅហើយស្អែកគឺថាមិនប្រកបពជាគឺមានតែថ្ងៃនឹងចឹងដែលយើងអាចប្រើប្រាស់របស់ដែលមានក្នុងពេលនេះប្រើទៅប្រើណាប្រើណីទៅហើយសំខាន់គឺថាយើងដឹងថារបស់នឹងមកកចោលទៅទេអាហ្នឹងដែរយើងប្រើប្រាស់ហើយមិនជាប់ជំពាក់មិនហួងហែងវាមិនសូវជាមានមាននេះអីកើតឡើងញឹកញាប់ទេមិនសំគាល់អត្តភាពនឹងយកមកធ្វើខ្លួនយើងដើម្បីទៅប្រណាំងប្រជែងទៅធ្វើប្រសើរក្រន់បើអីដាក់ណានាទេអត្តភាពនេះក្រន់តែថាសន្សំបនកសលសន្សំសេចក្តីល្អគុណចាស់គង់នៅក្នុងពភ្នោះនឹងដូចតែពួនអញ្ចឹងដែរចឹងកណ្ណាបើប្រព្រឹត្តទៅក្នុងសភាពបួសដោយកាយហើយជាប្រយោជន៍ស្រមូលដល់ការបួសផ្លូវចិត្តថែមទៅទៀតណាពីព្រោះនៅជាគ្រាវាលំបាកវាត្រូវគិតគូរឿងគ្រប់គ្រងផ្ទះត្រូវគិតគូចាំជីវិតហើយមានអ្នកចិញ្ចឹមថែមទៅទៀតអីអីចឹងទៅវាលំបាកដល់ការពួនសំងំកិច្ចអំពីការខ្វល់ការរវល់អំពីពួកកិលេសផ្សេងផ្សេងជាពិសេសគឺពួនអំពីកិលេសហ្នឹងគឺចង់បញ្ជាក់ថាសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខនេះហើយសង្រួមមិនបៀតបៀនសត្វទាំងឡាយហ្នឹងគឺចម្រើនទៅដោយមេត្តាចិត្តទោះជាយើងក្រក៏យើងសប្បាយចិត្តព្រោះយើងអត់បានបៀតបៀនសត្វដតីទោះជាយើងឈឺក៏យើងសប្បាយចិត្តដោយអំណាចនៃមេត្តាចិត្តព្រោះយើងអត់បានបៀតបៀនសត្វដតីនឹងឯងចឹងសន្តោសប្រុសប្រណីអធិស្ឋានឲ្យអភ័យហើយបានគង់នៅក្នុងពភ្នោះអញ្ចឹងគឺសភាពនៃចិត្តនឹងកិច្ចពួនល្អណាស់មិនខ្វាយខ្វល់អីរឿងរ៉ាវនៅក្នុងលោកទេគឺថាផ្ដាច់តំណាក់តំណងរឿងផ្លូវលោកលោកីនឹងឯងមានចិត្តបង្អោនទៅតាមស្នាមព្រះគុលបាទទៅតាមដំណើរព្រះអរិយបុគ្គលនឹងឯងចឹងអញ្ចឹងគឺលោកគ្រូអាចារ្យអ្នកកម្មការពុទ្ធបរិស័ទទាំងអស់បានជើញមកហើយដោយក្តីស្ងប់ស្ងាត់តាមដែលស្ងាត់នឹងដូចប្រហែលគ្នា4 10នាក់តាមពិតសម្បើមរាប់រយចឹងហើយស្ងាត់ឈឹងហើយតំណងជាត្រមក្តៅអីខ្លះកណ្ណាមានកង្ហាបក់អីចឹងតែដោយសេចក្តីអត់ធន់ហើយសិតតែវឹកហាត់ទៅចឹងណាអានឹងជួនកាលយើងមានហើយប៉ុន្តែយើងអត់បានគិតថែមទៅទៀតអញ្ចឹងពធនឹងជួយរំលឹកណាថែមទៅទៀតថានេះអាដែលយើងវឹកហាត់បានប៉ុណ្្នឹងណាមិនងាយទេណាងាយទេក្នុងបណ្ដាមនុស្សទាំងឡាយចឹងដល់តែយើងដឹងថារបស់នឹងមិនងាយអញ្ចឹងយើងដឹងថារបស់នឹងមានតម្លៃហើយគេវាដឹងថែមទៅទៀតណាហើយប៉ុននឹងវាតេតងនឹងដឹងនឹងណាមួយប៉ុនយើងធ្វើទៀនយើងអស់លុយប៉ុនរក្សាសិលប៉ុនថ្នាក់ដឹងនេះប៉ុនធំទៅទៀតណាតែប៉ុនថ្នាក់បញ្ញាណាអប់រំសមាធិចិត្តក៏នៅលើបញ្ញាដែលបានដឹងសេចក្តីស្ងប់ចិត្តហើយចម្រើនសេចក្តីស្ងប់នឹងរហូតដឹងដល់ទៅបរមត្តធម៌ទៀតដោយការដឹងនឹងឯងទៅកណ្ណបញ្ញានាំមកនៅសេចក្តីសុខបុណ្យធំហ្នឹងបុណ្យថ្នាក់បញ្ញាណា
ហ្នឹងឯងដូចជាដឹងការមិនទៀងអីអីនេះអញ្ចឹងមើលហ្នឹងឯងដល់ទៅពេលដឹងទៅអាការមិនទៀងក្នុងជីវិតហ្នឹងវាធ្លាប់តែថាយើងតោះទេណាហើយមើលយើងប្រទៀងផ្ទាត់មើលហើយយើងធ្លាប់តែដឹងរឿងណាធ្វើអីធ្វើអីដោយការប្រែប្រួលនៃចិត្តហ្នឹងឯងអញ្ចឹងទៅយើងនឹកឃើញតោះហ្នឹងឯងពីដើមដូចថាស្មាក់ស្មោះឥឡូវហ្នឹងដូចថាមានល្បិចកិច្ចកលវិជ្ជវេបែកបែអាកំបាំងអីអញ្ចឹងណាហ្នឹងឯងយើងមានការអង្គាសចិត្តហើយអាចមានដូចថាគំនុំអីក៏មានដែរឲ្យតែកើតចិត្តស្អប់តែកើតចិត្តស្អប់ចូលក្នុងគំនុំហ្នឹងឯងហ្នឹងឯងអញ្ចឹងប៉ុន្តែដល់ទៅយើងស្ដាប់ពធัวស្ដាប់ទៅមានកម្រិតនៃបញ្ញាមួយយល់ថាជាមួយគ្នានឹងការមិនទៀងនឹងឯងគឺយើងបានអប់រំចម្រើននៅប្រកម្មឋានកំណត់ទៅលើអ្វីអ្វីដែលមិនទៀងនឹងឯងវាត្រូវតែប្រែប្រួលយ៉ាងនឹងដូចអញ្ចឹងវារលាយអស់អាការបន្ទុះតោះយើងវាទៅជាបានអាការមិនទៀងបានការប្រែប្រួលពីអ្វីអ្វីគ្រប់យ៉ាងហ្នឹងវាទៅដូចថាចំណៃឆ្ងាញ់ចំណូលចូលចិត្តដែលយើងដូចថាបងណិតគាត់ជើញទៅសេរីលង្កាហ្នឹងឯងមុនដំបូងដូចបានគ្រាន់តិចមកដូចធំដូចថាចំណៃអាហារស្រុកផ្លែកចឹងធម្មតាទេតែគុណចាស់មុនទៅរៀនអីអីចឹងទៅនៅរាប់ខែចឹងទៅឃ្លានទៅហើយបើមិនឆាន់បានអីយូរយូរទៅធ្លាប់ទៅចំណីអាហារស្រុកឥណ្ឌាអីចឹងទៅភូមិមេទៅចំណីស្រុកខ្លះហលចឹងអីចឹងទៅស្រុកខ្លះខ្ទីទៅស្រុកខ្លះប្រេងទៅអីចឹងវាខុសគ្នាហើយស្រាប់តែដល់មកខ្មែរវិញស្រាប់តែថាដោយថាស្លោមជូលហុងអីចឹងទៅវាត្រូវធៀបគ្នាដៅដៅអស់មួយចានចឹងទៅអានេះខ្ញុំណាលើកឧទាហរណ៍ថាណែអាការមិនទៀងនៃអវ័យវ័យជំនវិញជីវិតយើងនេះវាជាចំណៃឆ្ងាញ់របស់បញ្ញាព្រោះយើងវឹកហាត់អប់រំបញ្ញាទៅបញ្ញានឹងគឺថាបាននៅសច្ចៈរស់នេះគឺថាត្រូវហ្មងទាំងហើយអភិជានឹងក៏សាបរលាបទៅដល់អញ្ចឹងអាការបន្ទុះតោះនឹងក៏សាបសូនទៅវាអត់មានអីសម្រាប់ឲ្យយើងបន្ទុះតោះវាទៅជាអវ័យវ័យសម្រាប់ឲ្យយើងយល់ទៅវិញអានេះហាក់ឃើញទេការដឹងណាអត់មានអស់លុយអស់កាក់អីទេប៉ុន្តែជាបុណ្យកុសលគ្រប់សង្កត់អភិជានឹងតោមនោហើយប្រព្រឹត្តទៅជាមជ្ឈមបដិបទាទៀតយើងបានថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដោយបញ្ញាទាំងបានឃើញសច្ចធัวអញ្ចឹងគឺយើងបានឃើញព្រះសម្មាសម្ពុទ្ធឃើញធัวឃើញប្រពុទ្ធយ៉ាងម៉េចឃើញថាណែលទ្ធិសាសនាដតីណាក៏មិនបានមកប្រកាសសម្ដែងពីខន្ធធាយតនៈជាការពិតដោយអត្ថាអនត្តាដល់តែយើងបានដឹងខន្ធធាយតនៈដឹងអំពីអវ័យអវ័យដែលកើតឡើងវាត្រូវប្រែប្រួលវាត្រូវបាត់បង់អញ្ចឹងទៅអត់មានអត្តានៅក្នុងចិត្តចេតសិករូបនឹងទេអញ្ចឹងគឺវាអត់ចាំបាច់មានយើងអីនឹងត្រូវថាឲ្យព្រះជាម្ចាស់មកជួយធ្វើយ៉ាងម៉េចឲ្យយើងនឹងបានទៅកើតទីនេះទៅកើតទីនោះអីទេគឺបានដូចថាយើងពឹងខ្លួនឯងហ្នឹងគឺពឹងបញ្ញាជួយខ្លួនយើងហ្នឹងមិនឲ្យនៅក្នុងលោកនៃមជ្ឈរាជហ្នឹងដោយសាររំលត់សកាយៈទិដ្ឋិតាមពិតអាអត្តាទូខ្លួនយើងហ្នឹងវាអត់ស្រេចបាត់ទៅហើយ
វាមានអាសេចក្តីប្រកាន់ទេហើយក្នុងលទ្ធិសាសនាដទៃมันអាចមានបដិបទាមករំលត់អាសេចក្តីប្រកាន់នឹងបានដល់អញ្ចឹងទៅវានៅមានអាសេចក្តីសម្គាល់ថាមានយើងឯងដល់តែមានយើងវាត្រូវយ៉ាប់យើងត្រូវបានអីសូមបីតែយើងធ្វើបុណ្យសិទ្ធព្រះនេះហ្នឹងឯងក៏យើងគិតថាតើកសាងព្រះអង្គអញ្ចឹងយើងបានអានិសង្ឃយ៉ាងណាគឺណាវានៅនឹកឃើញថាបានអានិសង្ឃយ៉ាងម៉េចបានហ្នឹងគឺបានក្រៃលែងហើយចឹងយើងទៅងាយយ៉ាងណាមានពុទ្ធបូជាពធបូជាប្រសង្ឃបូជាព្រះអង្គសំដែងនៅក្នុងព្រះគាថាធម្មបទចឹងក្នុងបីដកលេខ52មើលពុទ្ធវគ្គហើយ2គាថាខាងចុងហ្នឹងប៉ុណ្ណាពោជារហេពោជាយតោពុទ្ធេយតិចសាវកេបបញ្ចសមតិកន្តេតនសោកៈបរិទ្ធវេទេតាតិសេពោជាយតោនិពតេអកតោភិយេអ្នកសកាបញ្ញំសង្ខាតំអិមេតមពេកេនចេគឺថាពុទ្ធព្រះបជាកពុទ្ធអគិសាវៈពុទ្ធព្រះអសិតិមហាសាវៈគឺថាជាពោជារហេគឺបានដេកថាពោជារហៈបុគ្គលដែលគួរដល់ការបូជាហើយពោជាយតោនឹងអ្នកបូជាសូមបីតែព្រះអង្គបរិនិព្វានទៅហើយក៏ដោយចឹងនិពតេអកតោភិយេអត់មានភ័យពីទីណាណាព្រះអង្គនិព្វានទៅហើយណានឹងឯងពោជាយតោនេះដែលបានបូជាដោយចិត្តជ្រះថ្លានេះអ្នកសកាបញ្ញំសង្ខាតំអីមេតមពៈគេនិយាយអត់មានទេវតាប្រអិនប្រព្រំយមាណាដែលមកគុណនីរៀបរាប់បន់នៃការបូជានឹងបានទេអានឹងប្រាប់កូនប្រាប់ចៅណាឱកាសដែលយើងត្រូវបូជាព្រះពុទ្ធទួប្រសងនេះសំខាន់ណាស់ណាយួរស្លាប់រស់នឹងរឿងបូជាព្រះពុទ្ធទួប្រសងនឹងដោយអមិសបូជានិងបដិបត្តិបូជាគណាសូមបីយើងមិនមានបញ្ញាទៅជ្រួតជ្រាបគុណពុទ្ធក្រៃលែងបណ្ណាក៏ដោយប៉ុន្តែឧបនិស្ស័យនាំឲ្យយើងបូជាបាននេះគឺថាតេតួងទៅនឹងការដែលបូជាចំពោះពុទ្ធនឹងចឹងថាណាបើបានជ្រាបគុណរឹតតែច្រើនទៅទៀតផលនឹងរឹតតែក្រៃលែងទៅទៀតព្រោះចិត្តជ្រះថ្លារឹតតែខ្លាំងទៅទៀតណាតេតួងនឹងពុទ្ធពធប្រសងនឹងសូមបីតែថាមិនសូវជ្រាបដឹងគុណអីក៏ដោយឲ្យតែថាយើងបានជ្រះថ្លាហើយបូជាហើយនឹងអត់មានណាមករាប់បន់បានទេចឹងគុណណាហ្នឹងវាបានក្រៃលែងអញ្ចឹងក្នុងការបូជាណោះណាកសាងព្រះសធោបច្ចេតដីអីអីរួមគ្នាទៅខ្លះក្រំតែថាបានលំអិតក្រំច័ន្ទអីចឹងទៅយកទៅរយជាមណ្ឌលប្រច័ន្ទទៅបូជាព្រះបរមធាតុក្នុងបច្ចេកដីនឹងរហូតមក94កັບអីមិនដែលទៅកណ្ដាលអាបាយភូមិទេហ្នឹងឯងរហូតមកជាតិចុងក្រោយហ្នឹងកើតមកហ្នឹងមាននៅក្នុងមណ្ឌលផ្ចិតនេះក្បាលពស់នេះមានសន្តានសាច់ហ្នឹងរូបជាប្រច័ន្ទទេហើយភ្លឺទៀតក៏ណាហ្នឹងឯងហើយមិនត្រឹមតែប៉ុណ្្នឹងទេបានមកជួបព្រះសម្មាសម្ពុទ្ធជ្រះថ្លាចង់រៀននៅក្នុងពុទ្ធសាសនាបួសបានតែ2-3ថ្ងៃហើយបរិកម្មដូចកេសាលោមានខាតន្តាតច្ចបញ្ញកកម្មដ្ឋានអីចឹងទៅបានជាមូលដ្ឋានសម្រាប់ព្រះរហន្តទៅកណ្ណានឹងចន្ទាភៈណាតនាមលោកចន្ទាភៈក្នុងបទេរៈទៀតថាក៏មានចឹងកណ្ណា
នឹងទេហោអញ្ចឹងណាច្រើនទៀតណានឹងឯងអញ្ចឹងគឺរឿងបានវាបានប៉ុន្តែវាមានបាននៅក្នុងសាសនាហ្នឹងបានលើសនឹងទៅទៀតពីព្រោះអារឿងបានអីបានអីបានអីវានៅក្នុងគំនិតយើងអ្នកបានហ្នឹងបានមិនចេះគ្រប់គណៈបាននោះបានណាស់ហើយបានសម្បត្តិស្ដេចចក្រប៉ុន្តែវាអត់ចេះគ្រប់វានៅអាមិនគ្រប់ហ្នឹងណានឹងឯងប្រយ័ត្នអាមិនគ្រប់ហ្នឹងតើព្រោះអញ្ចឹងទៅវាធ្វើឲ្យចិត្តចង់បានទៅទៀតទៅវាលំបាកពីព្រោះអាតែចង់បានដីថាយើងខ្វះហើយចឹងនឹងឯងអញ្ចឹងប៉ុន្តែវាមានបានដោយការគ្រប់គ្រាន់នេះណាបាទនឹងយ៉ាងម៉េចក្នុងពុទ្ធសាសនានេះដែលពុទ្ធៈនេះពុទ្ធៈត្រាស់ដឹងអរិយសច្ចធម៌នេះគឺនៅក្នុងសាសនានេះវាបានត្រង់ដែលថាបានកំណត់ដឹងបញ្ញខណ្ឌនឹងទៅកំណត់នាមរូបនឹងទៅវាលះអាសក្កាយតិដ្ឋិគឺអត្តាទូខ្លួនវាអត់ស្រេចទៅហើយវាដូចថាស្នែងទន់សាយវាដែលមានអីណាទន់សាយវាដែលមានស្នែងណាហ្នឹងឯងអត្តាហ្នឹងវាអត់មានអញ្ចឹងណាមកវត្តសង្សាររហូតមកមានតែតំណនៃសង្ខារធัวសត្វអត្តាទូខ្លួនសត្វបុគ្គលហ្នឹងវាអត់ចាស់បានតែសន្និមត់មួយអង្គមួយអង្គម្នាក់ប៉ុណ្ណឹងទេដោយតំណនៃសង្ខារធัวសត្វហ្នឹងនឹងឯងជាទុកសមុទ្យៈដ៏អស់ទុកនឹងទៅដោយអំណាចអរិយមគ្គហ្នឹងឯងបានជានិរោធសច្ចាទីពឹងហ្នឹងនឹងឯងគឺថាអនត្តាទាំងបញ្ញខណ្ឌអនត្តាទាំងព្រះនិព្វានអត់មានអត្តាទេប៉ុន្តែវាមានអាសេចក្តីប្រកាន់ថាយើងនេះហើយអាសេចក្តីប្រកាន់ហ្នឹងវានៅក្នុងតណ្ហាឯងមានយើងមានរបស់យើងឯងអញ្ចឹងយើងអ្នកបានហ្នឹងគឺបានដូចថាយើងវានៅក្នុងភពយើងវានៅក្នុងដែនដីរបស់មច្ចរាជគឺណាបានវាមានយើងអ្នកបានហ្នឹងណាហើយដល់មានយើងជាអ្នកបានអញ្ចឹងទៅវាមានចេះអត់បញ្ហាអីយើងក៏ស្រឡាញ់គេក៏ចង់បានកើតរឿងដណ្ដើមគ្នាគេបានច្រើនជាងយើងបានតិចឬក៏ថាយើងបានច្រើនជាងមាននេះអីអញ្ចឹងទៅរួចទៅជារីមើលតែមានយើងហើយយើងចាស់យើងឈឺយើងនឹងស្លាប់ភ័យស្លាប់ចោលអ្វីដែលជារបស់យើងណាគឺណាវាមានអាយើងបានហ្នឹងវាមិនមែនមានតែសេចក្តីសុខមានតែសេចក្តីសុបាយរីករាយនឹងយើងបានហ្នឹងឯណាវាត្រូវភ័យខ្វល់នឹងអាមានយើងហ្នឹងឯងទៀតម្ល៉េះហើយវាដូចថានៅកន្លែងហ្នឹងមានមាសមានប្រាក់បាយទឹកសុបើម៉ាស់ហើយយើងឃើញអ្នករត់ចេញពីហ្នឹងទៅឯពួកអស់នេះល្ងងងងណារត់ទៅណាទៀតបើសម្បូរសុបាយនៅកន្លែងហ្នឹងហើយហ្នឹងវាដូចចចោអតីតៈរបស់ព្រះណាមហាមោគលានទៀតកាលនោះព្រះសិរីបុត្រជាពោះណាមានតោសខំគោស្លាប់ធ្វើឲ្យម្ចាស់គោយំសោកអីប្រមោគលានក្នុងកាលនោះជាចចោគាត់ណាចូលទៅក្នុងពោះដំរីងប់ហើមអញ្ចឹងទៅចូលតាមណាវច្ចមៈទៀតបុលចូលទៅដល់ចូលទៅសបាយនៅក្នុងនឹងហ្មងមានអីបរិភោគស្រាប់មានទឹកស្រាប់កន្លែងដេកក៏ទន់ស្រួលអញ្ចាំបាច់ចេញទៅណាទៀតដេកក្នុងពោះដំរីយូយូយូទៅវាអាផ្លូវចូលទៅនោះវារឹងហើយអាខ្លួនឯងស៊ីប៉ោងប៉ោងប៉ោងចេញមកអត់រួចភ័យហ្មងអាហ្នឹងវាមានអញ្ចឹងហ្នឹងឯងអញ្ចឹងនិយាយបាញ់មិញថាកន្លែងហ្នឹងមានមាសមានប្រាក់អាហារភោជនសម្បើមស្អីក៏ស្រួលស្អីក៏ស្រួលដែរនឹងឯងហើយឃើញមានអ្នកចាញ់ពីនឹងទៅថាអ្នកនេះមិនចាញ់
ប៉ុន្តែគេដឹងបានគេខ្ជិញដុំថ្មដុំថ្មភ្នំទៅគេថាមកយោជគេថាមកយោជ16គីឡូណាធ្លាក់ពីលើមកកន្លែងហ្នឹងអ្នកដែលដឹងប្រាប់ហើយប្រាប់យើងយើងអត់ជឿទៀតមានថ្មឯណាធ្លាក់ពីលើមកមើលអត់ឃើញផងហ្នឹងហ្នឹងឯងអាហ្នឹងគឺរបៀបដូចថានៅក្នុងភពហ្នឹងអញ្ចឹងណាហ្នឹងឯងដែលជាដែនដីរបស់មច្ឆរាជរៀបជាធិមរណៈហ្នឹងណាដែលព្រះអង្គប្រកាសទុក្ខសច្ចហ្នឹងណាហើយសត្វលោកយើងអត់ជឿអត់ជឿថាវាជាទុក្ខហ្នឹងណាក្រោយពីស្លាប់ទៅសូន្យទៅអីអញ្ចឹងទៅវាអត់ឃើញភ័យក្នុងវត្តដាក់ហ្នឹងណាអញ្ចឹងអត់មានអប់រំបដិបទាដើម្បីចេញអំពីភពហ្នឹងទេឃើញនរណាប្រតិបត្តិធัวដើម្បីរួចផុតអីអញ្ចឹងទៅខាគេល្ងងអីអីអញ្ចឹងទៅអញ្ចឹងទៅអាហ្នឹងគឺវាមានអាកំបាំងណាមិនងាយនឹងបានដឹងអារបៀបថាដុំថ្មធ្លាក់មកត្រូវកន្លែងហ្នឹងទេហ្នឹងឯងហើយសត្វលោកវាមានទុកកន្លែងហ្នឹងឯងចឹងសបាយរីករាយទៅបានស្អីបើដុំថ្មក្រឹបមកវាស្លាប់ចោលហ្នឹងទៅហ្នឹងឯងដូចយើងហួងហែងហួងហែងហួងហែងទៅគាត់ស្លាប់ចោលទៅមច្ចរាជដដើមយកអស់ទៅហើយចាត់ចែងអត្តភាពថ្មីដោយអំណាចការសន្សំវិបាកណាដោយអំណាចកម្មកិលេសហ្នឹងវាជាធម្មជាតិទេមិនមាននរណាតតែងមកទេហ្នឹងឯងវិបាកកម្មកិលេសហេហ្នឹងគឺថារឿងកម្មកិលេសហ្នឹងឯងវាសន្សំវិបាកហ្នឹងអញ្ចឹងអាហ្នឹងឯងទៅមើលឲ្យតែសម្គាល់ថាមានយើងអ្នកបានទៅអត់អស់បញ្ហាណាទេវាមានបញ្ហាសពគ្រប់អញ្ចឹងដូច្នេះនៅក្នុងសាសនានេះមានការបានម្យ៉ាងទៀតគឺថាបានហើយអត់បញ្ហាទៀតគឺបានអីបានឃើញសច្ចធម៌នេះឯងដល់ឃើញសច្ចធម៌ឃើញទុក្ខសច្ចសមុទយសច្ចទុក្ខសច្ចហ្នឹងសង្ខតេនៈបញ្ចប់បាទានខន្ធាទុក្ខាវាអត់មានអត្តាទូខ្លួនយើងនៅក្នុងដែនដីរបស់មច្ចរាជហ្នឹងដល់អញ្ចឹងវាកាត់តណ្ហាវាមានត្រូវការយកមកឲ្យណាណាហើយការកាត់តណ្ហានេះឯងដែលជាសេចក្តីសុខសែនសានតាមផ្លូវចិត្តទៅទៀតពីព្រោះវាអត់ហួងហែងវាអត់មានកង្វល់ហើយវាអត់មានខ្លួនយើងដើម្បីនឹងថាបានហើយមិនចេះគ្រប់មកមិនបានអត់មានខ្លួនយើងមកពីកំណត់ដឹងថាវិញ្ញាណដឹងនៅអារម្មណ៍វាអត់មានតួយើងអពេតវិញ្ញាណណោតើកាលណាវិញ្ញាណប្រះទៅវាស្លាប់ហើយអញ្ចឹងអាដែលស្លាប់ហ្នឹងមានបាត់យើងឯណាបាត់វិញ្ញាណទៅតើអញ្ចឹងអាដែលនៅរស់ហ្នឹងមាននៅយើងឯណានៅវិញ្ញាណដឹងអារម្មណ៍ទៅតើឲ្យតែមានចិត្តានុបស្សនាទេប្រធានចែករូបដោយឡែកទៅវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងវាប្រកាសឡើងវាអត់មានមនុស្សទេវតាប្រុសស្រីអីទេវិញ្ញាណដែលដឹងអារម្មណ៍រួចទៅវាកន្លងអតីតទៅហើយវាកើតតមកទៀតមកវាអត់ប្រកាន់ថាមានយើងអ្នកដឹងអារម្មណ៍នឹងហើយវេទនាសោយអារម្មណ៍នឹងយ៉ាងកិញជាវេទយិតាំងតាំងទុក្ខសមន្តិនឹងពុទ្ធិកាការសោយអារម្មណ៍ឯណានេះមួយការសោយអារម្មណ៍នោះជាទុក្ខព្រោះមិនទៀងហើយតែជាទុក្ខគឺថារបស់ណាដែលជាទុក្ខរបស់នោះរលត់យ៉ាងទុក្ខំតាំងនិរោធំហើយតែរលត់វាមានជាអត្តាទូខ្លួនអីសង្ខារធម៌នឹងដល់ទៅការដែលបានយ៉ាងសំខាន់គឺបានយ៉ាងហ្នឹងបានរហូតដល់ទៅថាវាអត់មានខ្លួនយើងខ្វះខាតអីទៀតណាវាមានតែវេទនាសោយអារម្មណ៍មានតែវិញ្ញាណដឹងអារម្មណ៍បានដោយមិនមានការភ័យខ្លាចថាអូបានច្រើនទៅប៉ុន្តែដោយថាមហាសិទ្ធិប៉ុន្តែគាត់ភ័យនឹងចាស់គាត់ភ័យនឹងឈឺរោគមហារាជ
គាត់ភ័យនឹងស្លាប់អីចឹងណាអានឹងអាចបានមែនប៉ុន្តែវានៅមានរឿងភ័យចឹងហើយវានៅមានបញ្ហាទៀតវាមិនមែនបានតែអារម្មណ៍ជាទីពេញចិត្តតែប៉ុណ្ណឹងឯណាឲ្យតែនៅសម្គាល់ថាមានខ្លួនយើងវាមានបញ្ហារឿងកូនរឿងចៅរឿងភរិយារឿងស្វាមីរឿងកិច្ចការងារវានៅមានរឿងខ្វល់មកសន្ធឹកទៀតវានៅមានអ្នកណាអ្នកណាមកដូចថាកេងប្រវាញ់ដដើមយកទ្រព្យសម្បត្តិអីអីចឹងទៅទៀតនាំឲ្យកើតអាការមួម៉ៅក្តៅក្រហាយទៅទៀតវាមិនចេះអស់រឿងអាដែលសម្គាល់ថាមានខ្លួនយើងមានអីបានអីប៉ុណ្ណាប៉ុណ្ណីមើលតែប្របាទមុនធាតតព្រះបរមពោធិសត្វផងទាំងជាស្ដេចចក្រមិនឆ្អែតជាមួយគ្នានឹងសម្បត្តិរបស់មនុស្សគឺចង់ទៅសោយរាជឋានចាតមហារាជការបានហើយចង់ទៅសោយរាជឋានតាវតឹងទៀតព្រះអិនចែកឲ្យពាក់កដាលទៀតដោយសារបញ្ញរិទ្ធរបស់ព្រះអង្គទេបញ្ញរិទ្ធនឹងខ្លាំងណាបញ្ញរិទ្ធនឹងហ្នឹងឯងនៅរហូត36ចំនួនព្រះអិនទៀតព្រោះមនុស្សបឋមកាប់អាយុ1អសង្ខាយប៉ុណ្ណឹងហើយនៅមានប្រតិចង់ធ្វើឃាតព្រះអិនចង់សោយរាជទាំងមូលទៀតហើយមើលសភាពនៃចំណងហ្នឹងតល់តែធ្លាក់ចុះមកហើយឧទានថាកាមាហេលោកកាមហេអ្នកហថេតតេឆ្អែតទៅដោយកាមទាំងឡាយនេះអាការឆ្អែតហ្នឹងគឺអត់មានទេក្នុងលោកនេះហើយក៏សោយបតិវង្គតទៅតាមយថាកម្មទៅអាហ្នឹងវានៅអញ្ចឹងវានៅអាក្វាយកវល់រហូតដល់ទៅមានចិត្តគិតចង់ធ្វើឃាតព្រះអិនអាចិត្តហ្នឹងជាអកុសលហើយជាទុក្ខហើយមើលអញ្ចឹងណាដូច្នេះរឿងយើងដែលយើងចែកអាមួយយើងធ្វើអីតើយើងបានអីនេះអានឹងគឺថាវាមានការបានជាពីរអាមួយមានសេចក្តីសម្គាល់ថាមានខ្លួនយើងហើយបានអីគឺថាវាបានក្រៃលែងហើយដូចតែយើងបានជ្រះថ្លាបូជាពុទ្ធបូជាយ៉ាងម៉េចក៏ដោយបូជាតាមដែលយើងចូលកសាងពុទ្ធបរិមាក្តីកសាងហើយបូជាសំបីតែផ្កាមកទួងក្តីនាងអាណោជានោះមើលទៅបេះផ្កាណោមួយថាទៅបូជាបច្ច័យដីកោក្រណជលភពស្លាប់ទៅហើយឃើញការដំណងប៉ើងទៅចំទិសវិចែកដីនឹងចិត្តទៅដល់ចែកដីដាច់ចោលស្លាប់ទៅទេពធីតាពួរដូចការដំណងនេះពួរនេះផ្កានេះមិនមែនការដំណងទេប៉ុន្តែពួរអញ្ចឹងអូទេវបុត្រចៅមរមស្រឡាញ់ណានៃអញ្ចឹងបានអញ្ចឹងប៉ុន្តែវានៅមានបញ្ហាបើយើងនិយាយពីរឿងបានគួរឲ្យរីករាយវារីករាយទេប៉ុន្តែដល់វានៅមានអាសេចក្តីប្រកាន់តទួខ្លួននេះនឹងឯងលហើយវានៅមានបញ្ហាច្រើនទៀតណាពួកនិយាយពីរឿងបានមកមុខវាដូចជាថាអត់មានបញ្ហាអីប៉ុន្តែដូចមនុស្សយើងនេះអញ្ចឹងនឹងឯងមនុស្សយើងហ្នឹងមើលបើតាមដែលសត្វនរៈគេមើលមកគេថាមនុស្សយើងវាសក់ក្រៃលែងហើយនឹងឯងដោយសារថាបាននៅក្នុងកំណើតជាមនុស្សប៉ុន្តែដល់យើងជាមនុស្សខ្លួនឯងវាមានបញ្ហាដោយសារมันចេះគ្រប់ហ្នឹងនៅសត្វនរៈប្រែតគេទុកលំបាកទៅគេថាឲ្យតែបានកើតជាមនុស្សគេថាទោះជាបរិភោគបន្លែផ្លែឈើបរិភោគស្មៅអីក៏ដោយក៏គេឃើញថាវាសុខណាស់ទៅហើយទៅណាហើយដល់ទៅមនុស្សយើងវាមានសុខចឹងឯណានៅឆ្លោះគ្នាណានៃអីចឹងទៅទៀតទៅនៅទុកនៅលំបាកបញ្ហាសពគ្រប់អីចឹងទៅហ្នឹងឯងហើយរវល់វល់ឡាអត់មានពេលរៀនធัวទេវល់អត់មានពេលកាន់សិលទេវល់អត់មានពេលទៅវត្តទេវល់ស្ទឹងស្លាប់ហើយមកបបួលអីបើណាអានឹងឯងយើងលឺហើយអារវល់ស្ទឹងស្លាប់ហ្នឹងទីបំផុតស្លាប់មែនឃើញទេ
ទីបំផុតស្លាប់មែនចឹងមិនថាស្រុកណាស្រុកណាមើលភ្នោគេថាទីក្រុងខ្មោចហ្មងណាគេសេដាក់ទីក្រុងខ្មោចហ្នឹងពោលថាមើលដាច់កតុយភ្នែកទៅសត្វតែភ្នោហ្នឹងឯងដាក់ថ្មម្ដុំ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 ហ្នឹងគឺស្លាប់មែនចឹងទៅហ្នឹងអាហ្នឹងគឺនិយាយពីរឿងរវល់រវល់រវល់ហ្នឹងបើថាយើងមុខតែចាស់មុខតែឈឺមុខស្លាប់ទេយើងប្រើប្រាស់ជីវិតក្នុងថ្ងៃហ្នឹងដែលយើងបានមកជួបពធនេះណាហ្នឹងឯងអញ្ចឹងយើងនិយាយមកដល់អាការបានមួយទៀតនេះហ្នឹងឯងមិនចំពោះតែមានទ្រព្យសម្បត្តិតិចទ្រព្យសម្បត្តិច្រើនអីទេប៉ុន្តែបានឃើញនៅការពិតនៃជីវិតនេះឯងការពិតមានស្រាប់ហើយការពិតហ្នឹងគឺអត់មានអ្វីជាអត្តាទូខ្លួនយើងហិចគឺថាវាអត់មានបញ្ហាអីព្រោះយើងអត់បានធ្វើមកទេតែកាលណាឃើញជាចិត្តចេតសិករូបឃើញជាខណ្ឌហើយវាមានបញ្ញាមួយដឹងថាអ្វីដែលមានក្នុងជីវិតនេះគឺអត់មានស្អីដែលយើងអ្នកធ្វើមកទេអញ្ចឹងវាអត់បញ្ហាឲ្យតែយើងមិនបានធ្វើគឺអត់មានបញ្ហាអីទេយើងឯណាចិត្តទៅយល់ដែលយើងបានធ្វើមកធ្វើជាភារៈរេកពុនលីសែងធ្ងន់អីភេរិហវេបញ្ចខន្ធាទៀតបញ្ចខន្ធជាភេរៈធ្ងន់ណាប៉ុន្តែដល់ទៅវិបស្សនាកើតឡើងគឺថារឿងអីក៏ដោយដែលយើងអត់បានធ្វើមើលមើលយ៉ាងណារូបវេទនាសញ្ញាសង្ខារវិញ្ញាណគឺថាវាអត់ជាបញ្ហាក្នុងចិត្តដែលឲ្យយើងប្រកាន់ឲ្យយើងភ័យឲ្យយើងកើតទុកឲ្យយើងព្រួយឲ្យយើងលំបាករឿងអីបើយើងអត់បានធ្វើអ្វីៗនឹងមកនេះអាហ្នឹងវិបស្សនាទៀតដែលកើតឡើងហ្នឹងដល់កម្រិតមួយដែលហៅថាបច្ចយៈបរិគ្គហញ្ញាណបញ្ញាដឹកនាមរូបព្រមទៅដោយបច្ច័យអានេះគឺតរុណវិបស្សនាទេវិបស្សនាខាងដើមទេប៉ុណ្ណឹងណាប៉ុន្តែឲ្យតែបានប៉ុណ្ណឹងណាមានកតេទៀងទៀតធានាថាអត់ទៅអបាយភូមិមែនហ្នឹងគឺពុទ្ធិកាសំដែងនៅក្នុងអលកតុបមសោតបៃដកលេខ21ខាងចុងណាហើយព្រះអត្តកថាលោកប្រាប់ថាជាចូលៈសោតតាបានឲ្យតែបានដឹងនាមរូបព្រមទៅដោយបច្ច័យចឹងពុទ្ធខោសាចាយោសេចក្តីនឹងមកដាក់ត្រង់កង្ខាវិតរណវិសុទ្ធិក្នុងបញ្ញានិទេសហ្នឹងឯងយោសេចក្តីនឹងសេចក្តីត្រង់ថាវិបស្សនាខាងដើមហ្នឹងដែលជ្រះថ្លានឹងព្រះតថាគតស្រឡាញ់គោរពព្រះតថាគតហ្នឹងគឺមានវិបស្សនាដឹងនាមរូបព្រមទៅដោយបច្ច័យអត់មានសាស្តាដតីណាអាចមកប្រកាសសម្ដែងការពិតកន្លែងនឹងបានទេអញ្ចឹងអ្នកដែលមានវិបស្សនាដឹងនាមរូបព្រមទៅដោយបច្ច័យគឺថាគោរពបូជាជ្រះថ្លាព្រះដ៏មានពភៈព្រះសម្មាសម្ពុទ្ធដ៏ក្រៃលែងទៀតគឺព្រះអង្គទ្រង់ត្រាស់ដឹងសច្ចធម៌មែនព្រះអង្គសម្ដែងពធដែលអត់មានសាស្តាណាប្រកាសសម្ដែងទេព្រោះអត់មានអ្នកត្រាស់ដឹងព្រះអង្គត្រាស់ដឹងសម្ដែងប្រាប់ឲ្យសត្វលោកនឹងឯងឃើញការពិតអត់ចាំបាច់មានខ្លួនឯងទៅពឹងអ្វីដតីទេអត់មានចាំបាច់ព្រះជាម្ចាស់មកជួយឲ្យខ្លួនឯងបានទៅកើតនៅក្នុងឋានព្រំទៅកើតក្នុងបរមាថ្មន្ទៅកើតទីណាអីដោយសម្គាល់មានអត្តាអ្នកទៅកើតឋិតថេរទៀងទាត់អីគឺវាអត់មានអត្តាទូខ្លួននឹងទេមានតែទុកអាស្រ័យសមុទ្ទយៈហើយនឹងការដែលអស់ទុកនឹងដោយអំណាចនៃអរិយមគ្គហ្នឹងហើយអញ្ចឹងគឺថាអស្ចារ្យមែនទេណាទាំងមានបញ្ញាកើតឡើងពុទ្ធៈពុទ្ធោណាគឺបានដឹងនៅសច្ចធម៌នេះ
ដល់ទៅការពិតវាអត់មានខ្លួនយើងអញ្ចឹងវាអត់មានប្រតិបត្តិដើម្បីថាឲ្យខ្លួនយើងនឹងឯងបានអីបានអីឲ្យខ្លួនយើងនឹងឯងបានទៅកើតទីណាទីណាដោយសាសតៈទិដ្ឋិឬក៏អុឆេតៈទិដ្ឋិអីវាអត់មានទិដ្ឋិនឹងទេមានតែប្រតិបត្តិដើម្បីផ្ដាច់នៅអាទិដ្ឋិដែលយល់ឃើញបញ្ញខន្ធថាជាតួខ្លួននឹងឲ្យវាដាច់ទៅដោយសោតាបត្តមៈលក្ខកាយតៈទិដ្ឋិតែប៉ុណ្ណឹងព្រោះការពិតគឺវាអត់មានតួខ្លួនយើងស្រាច់ទៅហើយយើងប្រតិបត្តិដើម្បីឲ្យតែដឹងការពិតតែប៉ុណ្ណឹងទេតើហើយបើវាអត់មានខ្លួនយើងមានតែវិញ្ញាណដឹងអារម្មណ៍មានតែវេទនាសោយអារម្មណ៍តើយើងខ្វះខាតអីបើវាអត់មានយើងជាអ្នកខ្វះខាតផងហ្នឹងបើអត់មានយើងត្រូវការអីផងហ្នឹងនេះឯងដែលជាការបានដល់ក្រៃលែងបានដោយមិនមានបញ្ហានឹងខ្លួនយើងបាត់បង់អីឬមានការខ្វាយខ្វល់ជាមួយជារៀបជាធិមរណៈអីទេព្រោះជារៀបជាធិមរណៈជាអាការៈលក្ខណៈរបស់ខន្ធទេតើវាអត់មានប្រកាន់ថាយើងចាស់យើងឈឺយើងស្លាប់ទេសន្មតបានប៉ុន្តែទិដ្ឋិវាអត់ទៅប្រកាន់ព្រោះយើងអត់បានធ្វើចាស់ធ្វើឈឺធ្វើស្លាប់នឹងបើអ្វីដែលយើងអត់បានធ្វើវាអត់មានបញ្ហាជាទុកកង្វល់ទៅទេតែដោះស្រាយបានត្រង់នឹងណានឹងឯងវិបស្សនាកើតឡើងដោះបញ្ហាត្រង់ដែលថាអ្វីៗដែលយើងតែងតែភ័យខ្លាចភ័យខ្លាចស្លាប់តាមពិតយើងមានធ្វើស្លាប់នឹងមកឯណាប៉ុន្តែយើងអត់ដឹងវាចេះមកភ័យខ្លាចត្រង់អ្វីដែលយើងអត់បានធ្វើផងនឹងហាក់ដូចជាណាធ្វើឲ្យអីចឹងទៅប៉ុន្តែក្លាហានណាទៀតវិបស្សនានឹងក្លាហានត្រង់ដែលថាអ្វីដែលយើងអត់បានធ្វើគឺអត់មែនជារឿងដែលយើងត្រូវមកខ្វល់មកភ័យខ្លាចទេយើងអត់បានធ្វើចេះតែទៅទទួលយកមកធ្វើជារបស់យើងហ្មេចបើយើងអត់បានធ្វើផងហ្នឹងរាគៈទោសៈមោហៈអីអីមើលប្រកាសឡើងដែលជាអកុសលមូលដែលវានាំឲ្យមានអកុសលកម្មអីអីហ្នឹងលោភៈទោសៈមោហៈក្នុងខ្លួនយើងក៏ដោយក្នុងអ្នកដទៃក៏ដោយអត់មានណាធ្វើឲ្យខ្លួនឯងទេអញ្ចឹងបានប្រកបតដោយមេត្តាករណាចម្រើនឡើងទៅពេលអត់ទៅបន្ទោសទៅទាស់ទៅខឹងទៅស្អប់អ្នកដទៃអីដែលធ្វើអីមិនល្អមិនគួរកប់បីអីអីទៅប្រកែប្រកាន់ពួកក្នុងអ្នកដទៃហ្នឹងដែលធ្វើអកុសលកម្មដោយសារអកុសលមូលលោភៈទោសៈមោហៈទោះជាសៅមងក្រោតក្រៀតប៉ុណ្ណាក៏ដោយបរិសុទ្ធត្រីយើងទាំងអស់ហ្នឹងដកលោភៈទោសៈមោហៈចេញទៅព្រះខីណាស្របអីព្រះអរហន្តហើយមានធ្វើអីខុសទៀតហើយចុះគ្រាន់តែនៅលោភៈទោសៈមោហៈនឹងទៅបន្ទោសគ្នាដែរអ្នកណាអ្នកធ្វើកិលេសឲ្យខ្លួនឯងអានេះវាជាទោសរបស់វត្តដាក់ពេលដូចជាជំងឺរោគគេអីអីចឹងទៅអាណិតគ្នានាំគ្នាទៅជួយយកទៅពេទ្យទៅអីអីចឹងទៅដល់ជំងឺផ្លូវចិត្តយើងទៅបន្ទោសអ្នកណាមើលមើលមានអ្នកណាទៅធ្វើរោគនឹងឲ្យខ្លួនឯងពេលនេះវាជាអ្នករងគ្រោះទាំងអស់គ្នាប៉ុន្តែនឹងតលវិបស្សនាកើតឡើងទានបានទទួលចំណេះចេះដឹងនឹងហើយបដិបត្តិដោយការមិនស្អប់មិនប្រកាន់ដល់អ្នកណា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 ពីព្រោះនឹកឃើញអញ្ចឹងឬឃើញច្បាស់អញ្ចឹងគេដកលោភៈទោសៈមោហៈចេញទៅព្រះអរហន្តហើយគឺថាយើងមានតែទទាស់នឹងព្រះអរហន្តទេមើលមើលព្រះអរហន្តមានតែគោរពបូជាជ្រះថ្លាហើយដាក់លោភៈទោសៈមោហៈមកយើងទៅស្អប់ណាណាខឹងណាណាគឺវាមិនដែលគឺព្រោះយើងមិនប្រកាន់លោភៈទោសៈមោហៈហ្នឹងជាអ្នកណាទេហើយអ្នកណាអ្នកធ្វើឲ្យខ្លួនឯងអីគឺវាអត់មានគឺថាវាជារោគគឺណាប្រចាំវត្តដាក់សត្វលោកទាំងអស់គ្រាន់តែជាអ្នករងគ្រោះតែប៉ុណ្្នឹងទេយើងនាំគ្នាជួយថែរក្សាពុទ្ធសាសនាទុកដើម្បីជាឧបតស័យល្អព្យាបាលផ្លូវចិត្តជាបារោគផ្លូវចិត្តរបស់មនុស្សទាំងឡាយហ្នឹងតាមរយៈនៃពុទ្ធសាសនានឹងឯងចឹងចឹងខ្ញុំកណាចូលរួមនៅក្នុងពាក្យថាព្រះសម្មាសម្ពុទ្ធ
ឬក៏ពុទ្ធសាសនានេះដែលយើងបានអំពីបនកសលនឹងតេតួងនឹងពុទ្ធនឹងចឹងដែលធ្វើឲ្យពុទ្ធបរិស័ទយើងគឺថាបានណាបានម្យ៉ាងគឺរឿងវានៅក្នុងមានខ្លួនយើងអ្នកបានវានៅបញ្ហាច្រើនណាស់ប៉ុន្តែនេះជាចម្លើយដែលពុទ្ធបរិស័ទឥឡូវអត់មានសាកសួរអីទេប៉ុន្តែដល់ច្រើនសួរថាខ្ញុំចូលរួមកសាងពុទ្ធបរិមានឹងបានយ៉ាងម៉េចគេណាបានប្រមាណកាប់បានប៉ុនអីអីនឹងចឹងទៅឬក៏ប៉ុនអីប៉ុនអីប៉ុនអីចឹងទៀតចេះតែគិតថាតើខ្ញុំបានខ្ញុំបានខ្ញុំបានហ្នឹងណាអាហ្នឹងគឺថាចម្លើយបានយ៉ាងក្រៃលែងហើយព្រោះបូជាពុទ្ធពធប្រសង់ហើយបានមួយទៀតដល់ក្រៃលែងគឺបានដោយអស់បញ្ហាបានដោយគ្រប់គ្រាន់គឺបានឃើញសច្ចធម៌ដោយអត់មានសេចក្តីសម្គាល់ថាមានខ្លួនយើងជាអ្នកខ្វះខាតនៅក្នុងលោកនេះរឿងអីទេពីព្រោះអាមួយបានអត់ចេះគ្រប់ប៉ុន្តែនេះអាបានទី2នេះគឺបានគ្រប់ហ្មងទៀតព្រោះវាអត់មានខ្លួនយើងជាអ្នកត្រូវការខ្វះខាតអ្វីៗទេវិញ្ញាណដឹងអារម្មណ៍ប៉ុណ្ណាវាល្មមជាមួយអារម្មណ៍បច្ចុប្បន្នប៉ុណ្ណឹងវេទនាសោយអារម្មណ៍បច្ចុប្បន្នប៉ុណ្ណាវាល្មមប៉ុណ្ណឹងល្មមក្នុងបច្ចុប្បន្នគ្រប់គ្រាគ្រប់ពេលវេលាពីព្រោះចិត្តចេតសិកដែលដឹងអារម្មណ៍ណាគឺថាវាល្មមជាមួយអារម្មណ៍នឹងដោយសតិសម្បជញ្ញៈទានសូមអនុមោទនីកណាទានយេម៉ាំងកាយ៉ាងមេមេយមេមេយន្តិយេម៉ាំងកាយ៉ាងមេមេយន្តិអន្ធពេលេបថុជនីវត្ថេនតិណាគេដាក់សឹងខោរាំងអតិយន្តិបណបវៀងលោកគ្រូជាម្ចាស់រតនាមកហ្នឹងគឺបានបនបានកុសលហ្នឹងពិតជាបានហើយប៉ុន្តែព្រះដ៏មានប្រភពក៏ព្រះអង្គសម្ដែងប្រົບចំពោះព្រះកัปปะហ្នឹងគឺថាបកគលដែលបានហ្នឹងបានសម្គាល់ថាខ្លួនឯងអ្នកបានហ្នឹងពិតជាបានចឹងមែនព្រោះហេតុមានហេតុមានផលទៀតរហេតុយ៉ាងណាគឺផលយ៉ាងនោះបូជាព្រះពុទ្ធនឹងក៏រមែងបានផលច្រើនស្របសិតទៅស្កាប់កាប់ហ្នឹងកាប់ហ្នឹងអង្គខ្លះក៏នៅបូជាព្រះពោធិព្រឹកក៏មិនស្កល់ទុក្ខតិអស់ស្ែនកាប់ហើយបូជាព្រះពុទ្ធអង្គកសាងព្រះពុទ្ធបដិមាជាទីគោរពសក្ការៈបូជាក៏បានច្រើនណាស់ប៉ុន្តែដែលផលហ្នឹងគឺថាព្រះអង្គសម្ដែងថាវត្ថេនតិកដសੰងកដាក់សឹងខោរាំងនឹងគឺថាបាននៅសង្សារវត្តចម្រើនវែងឆ្ងាយចម្រើនវែងឆ្ងាយទៀតទៅអតិយន្តិបណបវៀងគឺកើតនៅក្នុងភពថ្មីជាបន្តបន្ទាប់បានកើតនៅក្នុងភពថ្មីនឹងឯងហើយបើបានកើតនៅក្នុងភពថ្មីហើយគឺវាបាននឹងឯងយើងពេញចិត្តនឹងបាននឹងឯងប៉ុន្តែបាននៅក្នុងភពថ្មីហើយភពថ្មីនឹងវាវិបាករបស់បនក៏បានអវិបាករបស់បាបនោះក៏បានតែផលរបស់បុណ្យក៏យើងបានផលរបស់បាបក៏យើងបានដូចជាកើតជាមនុស្សឥឡូវមនុស្សមានទ្រព្យសម្បត្តិមានឡានមានលុយដីស្រែចម្ការទៅកូនចៅទៅសុខសប្បាយទៅសុខភាពក៏មាំទាំទៅណាល្អិតល្អន់ល្អទៅថាបេះដូងក៏ល្អឈាមក៏ល្អទាំងអស់ហើយចុះបឡានគេបើកលឿនលឿននោះណាហើយយើងធ្វើដំណើរទៅណាទៅណីនោះមិនគ្រោះថ្នាក់ចរាចរណ៍ទេចាំមកខែវិជ្ជការហ្នឹងតាមដំណឹងមកអស់142នាក់
នឹងក៏ស្លាប់ផងនៅក្នុងប្រទេសខ្មែរយើងដំណឹងផ្លូវការមកហើយគេផ្សព្វផ្សាយមកនឹងតើដំណើរបុណ្យកុសលវាជាបានសក្តីសុខប៉ុន្តែវាជួបនៅវិបត្តិនឹងឯងសម្បត្តិវាមានទីបំផុតគឺវិបត្តិនឹងឯងតែអញ្ចឹងគឺថាដំណើរដែលបានប៉ុន្តែព្រះអង្គសម្ដែងមួយប្រកាសថាទៀតដែលបានដោយលោកគ្រូជាម្ចាស់ថាបានគឺបានអស់សក្តីទុកនឹងឯងបានមិនប្រកាន់នឹងឯងយេម៉ង្កាយ៉ាងវិវច្ចេនតិគឺថាមិនប្រកាន់នៅកាយនេះថាជារបស់ខ្លួននេះកាយស្អុយកាយស្មោកក្រោកអីដែលព្រះអង្គប្រកាសហ្នឹងគឺថារូបមកតួខ្លួនហ្នឹងឧបាទានខណ្ឌហ្នឹងមិនមែនជាតួខ្លួនហ្នឹងវាឃើញសភាពហ្នឹងវាលះអាការប្រកាន់ហ្នឹងណាលះការប្រកាន់ភវៈមូលៀងវិមិត្តវានៈទៅវាលះអាការប្រកាន់ភវៈតណ្ហានិងអវិជ្ជាហ្នឹងទៅក៏បរិនិព្វាននឹងបដាយអស់អាសវៈហ្នឹងបរិនិព្វានបរិនិពិសយន្តតយៈណាសវាហ្នឹងបរិនិពិសបរិនិពិសន្តតែនឹងហើយនឹងអណាសវាហ្នឹងបបោកគ្នាទៅទៅស្យ៉ាំស្យ៉ាំតៈណាណោចឹងតចឹងយោទៀតបាអានដែរបល័យណាអញ្ចឹងគឺសភាពតែអស់ទៅបានសម្រេចនឹងបានឯបានចុងក្រោយនេះឯងក៏សាកបន់នឹងដែរបើអត់បន់ទេក៏មិនបានដែរអញ្ចឹងបន់នឹងដំណើរពីរមួយឲ្យផលនៅក្នុងអភិសង្ខាមួយដំណើរឲ្យទៅកាន់ទីបរមសុខគឺព្រះនិព្វានទៅនេះដំណើរដែលបូជាព្រះអង្គអញ្ចឹងសំដោយព្រះដ៏មានប្រភាកក៏ព្រះអង្គទ្រង់សម្ដែងឧបមាព្រះដ៏មានប្រភាកព្រះត្រៃរតនឹងគឺថាដូចជាផ្កាឈូកព្រះដ៏មានប្រភាកឧបមាដូចជាផ្កាឈូករីកល្អហើយព្រះធម៌នឹងប្រៀបដូចជាកេសរផ្កាដែលមានក្លិនក្រអូបណាហើយនឹងព្រះសង្ឃដូចជាភមរៈជាតិដែលទៅក្រេបយកលំអផ្កាណាយកមកធ្វើក្បាលទឹកថាបាននៅអរិយមគ្គអរិយផលដោយសារព្រះសង្ឃទៅក្រេបយកព្រះធម៌ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហើយណាវិកសិតៈបតមង្គវយៈពុទ្ធោព្រះពុទ្ធនឹងដូចជាផ្កាឈូករីកល្អតបភវៈមធុវយៈធម្មោព្រះធម៌នឹងប្រៀបដូចជាកេសរផ្កាណាមានក្លិនក្រអូបណាតតុបភោគីភមរៈកេណាវយៈសង្ឃោព្រះសង្ឃដូចជាពពួកឃ្មុំពពួកភមរៈជាតិទៅក្រេបយកលំអងផ្កាមកអញ្ចឹងមកព្រះពុទ្ធប្រៀបដូចជាផ្កាឈូករីកល្អព្រះធម៌បវរដូចកេសរផ្កាព្រះសង្ឃដូចឃ្មុំក្រេបល្អងបុផាលុះលោកតរាឧបមាក្បាលទឹកទាំងសូមអនុមោទនាសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះករណាគុណម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំពុទ្ធលោកគ្រូគណិតជាម្ចាស់ដោយសេចក្តីគោរពជ្រះថ្លាគោរពចំពោះញាតិញោមពុទ្ធបរិស័ទលោកគ្រូធម្មចារ្យគ្រប់រូបហើយនិងញាតិញោមដែលបានជើញតាមលោកគ្រូមកក៏បានឱកាសដើម្បីបានស្ដាប់ព្រះធម៌នៅក្នុងខេត្តបាត់ដំបងហើយច័ន្ទក្រោយក៏លោកគ្រូថាអញ្ជើញមកដែរមិនដែរមិនដឹងថាទៅកន្លែងណាខ្លះទៀតណាយើងនឹងបានឱកាសជួបជុំលោកគ្រូម្ដងអញ្ចឹងទៅរហូតដល់ពេលវេលាសមគួរដែលយើងមានការសិក្សាព្រះធម៌ក្នុងវស្សានរដូវអីបន្តទៅទៀតអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំមិនដែរបានក៏ចាប់អារម្មណ៍ទៅលើខ្លឹមសារនៃលោកគ្រូជាម្ចាស់អរាធនាមកតាកតួងទៅនឹងការអប់រំចិត្តទៀតដោយនៅក្នុងនៃដែលព្រះមហាបន្តកៈក៏ញាតញោមទៅនឹងផលផុសម្សិលមិញដែរទេក៏ថាឮទៅលោកគ្រូសោតនឹងហើយមិនដឹងថានៅណាដាំមកហូមរោមឃើញអញ្ចឹងទៅក៏គាត់ជូនគាត់ទៅណាបតមង្គយថាកោកណទាំងសុគន្ធាំងណាបោបាតោសយាផលមៈវិតកានធាំងអង្គីរសង្ឃបស្សៈវិរោចមាណੰតបន្តមាតិចមិវន្តលខេតិគឺព្រះអង្គបានបង្រៀនឲ្យព្រះចូលៈបន្តកៈនឹងរៀននៅព្រះគាថានឹងញាតិញោមបូជាពុទ្ធនឹងរៀនព្រះគាថានឹងទៅ
ឬក៏លោកគ្រូជាម្ចាស់សំដែងបាញ់បាញ់ពោជេរហេពោជាយតោជាដើមហ្នឹងក៏រៀនទៅពីព្រះគាថាហ្នឹងគឺថាជាប្រគុណសរសើរគុណព្រះដ៏មានប្រភេទដែលយើងនមស្ការអតិពិសោដូចគ្នាណាណាហើយអញ្ចឹងគឺថាបតមំយថាឧបមាការឈូកគឺព្រះមានជោគផុតត្រៃលោកាកោកៈអ្នកទាំងសគន់ធាំងផ្កាព្រឹកឡើងបុផារិស័យគន្ធាអ្នកចូលមើលព្រះអង្គីរស័កព្រះសរីរៈនៃព្រះភគវីភ្លឺដូចទិនកោអៃដរអ្នកភីត្រង់ត្រាស់ធម្មាបំភ្លឺសត្វលោកនឹងលោកគ្រូចងក្រមជាកំណាប់មកតាកតងទៅនឹងព្រះគាថានឹងយើងបាច់អីទៅគឺថាមើលក្នុងនោះទៅស្រួលងាយចាំហើយក៏រលឹកនឹកឃើញគុណព្រះអង្គនឹងព្រះអង្គមានព្រះឆោវីវ័នពូគឺថារស្មី6ពណ៌ចេញពីព្រះវរៈកាយព្រះអង្គមកហើយញាតិញោមបូជាមាសបូជាអីនឹងគឺថាបូជាដោយសេចក្តីជ្រះថ្លាហើយប្រកបដោយបញ្ញាទៀតថាម៉េចបានបូជាដោយជ្រះថ្លាដោយប្រកបដោយបញ្ញាថាបូជាទៅដើម្បីជាទីគោរពសក្ការៈហើយសម្លឹងព្រះភ័ក្រព្រះអង្គមានសភាពថ្លាស្អាតដោយអំណាចនេះមាសដោយអំណាចនេះប្រាក់ដោយអំណាចនេះផ្លាទីនស្វណ្ណអីដែលញាតិញោមបានបូជានឹងគឺថាមានសេចក្តីជ្រះថ្លាហើយប្រកបដោយបញ្ញាហើយខ្ញុំលើកឡើងបញ្ញាយ៉ាងម៉េចមានខ្លះខ្វះបញ្ញាដែលទីហោថាលើញាតិញោមថាគេបូជាឃើញគេយកដាក់អីចឹងទៅដាក់មាសមកមួយជី2ជីទៅមនរាដាក់ប៉ុន្មានថា10តលឹងទៅណាទីហោហ្នឹងក៏ទីហោណាហើយដាក់អញ្ចឹងទៅហើយជ្រះថ្លាទៅញាតិញោមថាអីខ្ញុំឃើញគេជ្រះថ្លាខ្ញុំដល់បានផលមកបានមាសបានអីចឹងបានទ្រព្យសម្បត្តិមកសត្វតាទេអញ្ចឹងខ្ញុំយកដុល្លារ10000មកដុល្លារណាយកមកដាក់គេដែរដាក់ទៅឆេះអស់ទៅដាក់ទៅហើយតាំងចិត្តបូជាប្រពុតដែរសួរថាបានបុណ្យឬអត់បុណ្យនៅតែបានអញ្ចឹងមិនអត់បននៅតែបានអញ្ចឹងជ្រះថ្លានឹងព្រះដ៏មានប្រភាប៉ុន្តែវាធម្មវាចូលតែមួយទៀតលោជាងោលោជាងោងោលងោលងោលងងនឹងបណ្ដាយណាវាអត់ដឹងអីវាថាដោយខ្វះបញ្ញាហើយយកលុយទៅបូជាងភ្លើងនឹងវាឆេះអស់ទៅមានបានអីមានបានទៅចូលនឹងប្ររូបព្រះអង្គឯណាមានបានចូលនឹងរូបព្រះដ៏មានប្រភាហ្នឹងឯណាអញ្ចឹងវាអស់ទៅប៉ុន្តែចិត្តនឹងជ្រះថ្លាប៉ុន្តែខ្វះបញ្ញាខ្វះការសែបគប់ខ្វះការជួយណែនាំពីសប្បុរសដល់គេប្រាប់គេប្រងទៅក៏មានជ្រះថ្លាយើងយកទៅដូរជាមាសមកហើយបូជាទៅនឹងប្រកបដោយបញ្ញានឹងក៏នៅលើកជាឧទាហរណ៍ទេនៅតែបានបន់អញ្ចឹងព្រោះជ្រះថ្លានឹងព្រះដ៏មានប្រភាប៉ុន្តែបើយើងមកជ្រះថ្លាវិញកុំថាឡើយព្រះដ៏មានប្រភាគួងធម្មានៅនឹងគឺថាមើលងាយព្រះអង្គបាបវាក្រៃលែងប៉ុន្តែសូមបីព្រះពុទ្ធបដិមានឹងជាថ្មក៏ដោយជាស្អីក៏ដោយបើយើងមានសភាពមើលងាយព្រះអង្គដោយចិត្តបទុះនឹងព្រះអង្គទិដ្ឋយោព្រះអង្គគប់ប្រើទៅបំបែកចោលទៅក៏រស់ស្អីទៅឈើងជើងធាក់ជើងអីទៅសូម្បីព្រះពោធិព្រឹកក៏ក្រៃលែងបាបនឹងទៀតអញ្ចឹងបានថាកូនចៅញាតិញោមដែលមានសេចក្តីជ្រះថ្លានឹងព្រះពុទ្ធសាសនានឹងគឺថាមានការបូជាដល់ក្រៃលែងចំណែកចំពោះព្រះពុទ្ធបដិមានឹងហើយយើងកើតជាមនុស្សហើយយើងមានភពសំណាងណាស់ដូចជាលោកគ្រូជាម្ចាស់រតនីមកក៏តាកតងនឹងព្រះគេថាដែលព្រះវជីបុត្រនឹងបានពោលនៅក្នុងព្រៃនឹងគឺថាតេតូននរៈនេះតេតូននរៈនេះបានលើកឡើងគឺថាព្រះអង្គសម្ដែងថាអេកកាមយ៉ាងណាអរញ្ញេវិហរិមៈខ្ញុំនឹងនៅយើងនៅតែឯងនៅក្នុងព្រៃនឹងម្នាក់ឯងហ្នឹងទៅកំសត់ហ្នឹងទៅអបវិនធាំងវៈវៈដស្មឹងទិរុកាំងដូចជាគេកវែងនៅឈើកំណាត់ឈើគេចោលក្នុងព្រៃនឹងវាសំណោះសំណោះបានទេវតាពោលប្រកាសតាសាមេពហុការបេហយន្តិបបិទ្ធលោកម្ចាស់គឺលោកម្ចាស់អ្នកទាំងឡាយអ្នកដតេស្រឡាញ់លោកម្ចាស់ច្រើនណាស់ពពួកទេវតាពពួកនរកនោះក៏ពេញចិត្តនឹងលោកម្ចាស់ដែរដូចជាពួកនរកដែលត្រូវការនៅឋានសួគ៌ណានៃរយៈកោវិយៈណាសកៈគេមានន្តិនឹងគឺថាដូចជាត្រូវការនៅឋានសួគ៌ដូចត្រូវការមនុស្សនេះអញ្ចឹងយើងបានសម្បត្តិជាមនុស្សហើយតើ
ណាយើងយើងមិនខ្វះខាតអីទៀតណាបានមកជាមនុស្សហើយតន់ព្រះពុទ្ធសាសនាទៀតយើងមានសិទ្ធមានវាថាមានផ្លូវមានបដិបត្តិដើម្បីអប់រំនេះអប់រំបន្ទុំចិត្តនឹងដើម្បីណាមួយគឺថាយើងកំណត់ជាមនុស្សហើយពូជពងអ្នកកាន់ពុទ្ធសាសនាទៀតអញ្ចឹងទៅចិត្តយើងវាជ្រះថ្លាបង្អោនមកបូជាព្រះអង្គទៅហើយងាយទេតែមិនងាយទេជាតិកំណើតនឹងគេថាបានជាមនុស្សហើយនឹងសិតតែមនុស្សនឹងបូជាព្រះពុទ្ធពធព្រះសង្ឃមែនទេវាដោយលោកគ្រូជាម្ចាស់តលសាមកសំអបនិស័យមកជ្រះថ្លាគាត់តែឃើញព្រះអង្គជ្រះថ្លាដោយលោកចៃមេឃអីជើញមកឲ្យគាត់លឺថាសិតព្រះមកមិនក៏យ៉ាងហើយនោះក៏ពីហ៊ុនដែរមហ៊ុនពីហ៊ុនដែរបន្តិចតួចអីក៏បោជាទៅឬក៏យ៉ាងហើយនោះក៏5000 10000រៀលចូលជាមួយគណៈកម្មការទៅគឺយកទៅទិញជាវដាក់ទៅបោជាព្រះអង្គទៅចូលរួមទៅវាជ្រះថ្លាអញ្ចឹងដូចលោកគ្រូលើកឡើងពីចំណៃចំណុកអញ្ចឹងសំបីចំណៃចំណុកហ្នឹងក៏មិនងាយដែរទៀតចាស់ចាស់ហើយទៅនៅបរទេសអូស្ត្រាលីអាមេរិកអីក៏ដែរមិនក៏ទៅត្រូវការអីណា McDonald អីសំវិចអីណាក៏ត្រូវការទឹកគ្រឿងអី McDonald ទឹកគ្រឿងគាត់ហ្នឹងទឹកគ្រឿងនឹងទៅស្អីទៅលក់អីទៅគាត់សบายចិត្តនឹងភាសានោះហើយទៅស្រីលង្កាអីវិញខ្ញុំទៅមួយផ្លេតនឹងក៏ដែរ4 5ថ្ងៃនឹងក៏នេះប៉ុន្តែលោកម្ចាស់ដែលគង់យូរក៏ដែរលោកម្ចាស់ថាទេអាត្មាមកប្រហែលឆ្នាំហើយប៉ុន្តែវិវាបើជាប្រឹងលេបទៅណាមកជួយួននេះនឹងអស់ខ្ទេចខ្ទីមួយឆ្នាំខ្ទេចដែរណាណាវាក់ខ្មែរម្ដងទៅឡើងខ្ទេចខ្ទីអស់មួយឆ្នាំនឹងវាត្រូវមាត់នឹងដល់ថាទម្លាប់នឹងដូច្នេះយត់ញោមពេលតែគាត់ទៅលឺអញ្ចឹងទៅវាសប្បាយចិត្តដោយការសន្សំអប់រំហើយអញ្ចឹងអាការសន្សំអប់រំយើងនេះគឺថាវាចម្រើនមួយថ្ងៃម្ដងមួយថ្ងៃម្ដងនៅក្នុងសន្តាននឹងយើងមិនដឹងខ្លួនទេដល់ពេលដឹងថាអូអត់មាននរណាមកថាអីពុទ្ធសាសនានេះមិនចេះទេចេះទេយើងអត់ទេអត់មានទេខ្មែរនឹងគឺថាមុំតំគ្រឹះមុំមកពេលជាដូនជាតាមកបូជាអញ្ចឹងយើងក៏មានសមត្ថភាពអាចកសាងដើម្បីបានជាមនុស្សល្អនៅក្នុងព្រះពុទ្ធសាសនាយើងនេះទៀតចុះសូមអនុមោទនាសូមប្រាថ្នាគុំបណ្ណាសាធុទាំងនេះនិករលឹកដែលពងនិតរៀបរាប់មិញមិញពីរឿងតោសដែលបទុះនឹងពពោតិព្រឹកពុទ្ធបរិមាអីអីហ្នឹងទាំងចំណាធ្លាប់អានក្នុងគម្ពីរណាមានទោសចិត្តអនន្តរយកម្មទាំងខណៈហ្នឹងគឺដោយអំណាចនៃចិត្តដែលបទុះហ្នឹងហើយបទុះហ្នឹងគឺអត់ដឹងគុណហ្មងទាំងខណៈហ្នឹងហើយមានដូចជាលទ្ធិសាសនាអីដតីអីក៏មានដែរហ្នឹងគឺរឿងមិនដឹងគុណរបស់ពុទ្ធហើយបទុះបណ្ណានឹងពុទ្ធបរិមាអីអីហ្នឹងបណ្ណានឹងគម្ពីរសំដែងមានទោសចិត្តអនន្តរយកម្មបណ្ណាហើយដល់ទៅត្រឡប់មកវិញចង់បញ្ជាក់ថាយើងត្រឡប់មកដោយសេចក្តីជ្រះថ្លាទាំងហ្នឹងឯងជាឧបការៈឲ្យយើងមានសេចក្តីសុខអញ្ចឹងគឺពុទ្ធបរិស័ទយើងក៏បីរៀនឲ្យបានជ្រាបដឹងអំពីសេចក្តីសុខសំខាន់គឺនៅនឹងចិត្តយើងជាសុខទោះជាមហាសិទ្ធិពរាជាស្ដេចចក្រពត្តិដែលព្រះអង្គមានតិក្ដីសុខនិងសម្បត្តិអីអីក៏ដោយក៏មិនមែនសម្បត្តិនឹងមកជាសុខជំនួសចិត្តទេគឺចិត្តទេដែលសុខនោះហ្នឹងហើយវាគ្រាន់តែថាចិត្តហ្នឹងវាដឹងអារម្មណ៍តែប៉ុណ្្នឹងឯណាអារម្មណ៍អីអារម្មណ៍អីអារម្មណ៍អីចឹងទៅហើយដែលសុខហ្នឹងគឺសុខចិត្តបើអត់មានចិត្តបានអីដឹងសុខបានអីសោយសុខទៅណាហ្នឹងឯងវាបឋមធាននៅលើចិត្តដែលដឹងអារម្មណ៍ហ្នឹងទៅបានវេទនានឹងវាសោយសុខទៅ
អញ្ចឹងគឺយើងត្រូវយល់ថាសូម្បីមានទ្រព្យសម្បត្តិជាមហាសេដ្ឋីក៏ដោយប៉ុន្តែដល់សុខគឺសុខចិត្តដូច្នេះបើត្រឹមតែសុខចិត្តទេទោះជាយើងមិនបានសម្បត្តិជាសេដ្ឋីក៏ដោយក៏យើងនៅមានឱកាសអប់រំឲ្យចិត្តនឹងសុខបានហើយសឹងតែថាក្រៃលែងជាមហាសេដ្ឋីទៅទៀតពីព្រោះមានណែដូចជានេខមៈសុខមើលមើលគុណចាស់ចូលកាន់ភ្នោះបួសជាបព្វជិតកូនសេដ្ឋីដូចព្រះរដ្ឋបាលគាត់ណាទៀមទាមកបួសតែបានសម្រាប់ព្រះរហ័តទៅព្រះរាជាព្រះរាជបុត្រអីអីសម្បើមដូចជាព្រះភតិយៈឬក៏ពញាតវងអីអីហ្នឹងឬក៏ព្រះមហាកបិនអីអីហ្នឹងរហូតដល់សម័យនៃព្រះអរិយមេត្រីមានស្ដេចចក្រពត្តិទៀតប្របាទសង្ឃៈទៀតគាត់ណាព្រះអង្គមានទាំងរតនៈ7ប្រការហើយមានទាំងប្រាសាទកែវទៀតអានិសង្កសាងកត់ប្រគេនព្រះវិជ័យកពុទ្ធគាត់ណាហ្នឹងឯងបបួលកូនទៅកសាងកត់ហ្នឹងហើយកូនហ្នឹងបានសោយសម្បត្តិប្រាសាទកែវហ្នឹងរួចហើយហើយមកក្នុងប្រាសាទសាសនានេះនៅឯផត្តយៈនគរស្រុកកំណើតរបស់សិកាវិសាខាទៀតហ្នឹងឯងព្រះអង្គទ្រង់យាងទៅប្រោសឲ្យបានបួសព្រះនាមផត្តជីណាសម្រាប់ព្រះអរហន្តបរិនិព្វានទៅហើយអាហ្នឹងកូនឪនៅទេវលោកនៅឡើយដល់ព្រះអរិយមេត្រីបានត្រាស់មកជាស្ដេចប្របាទសង្ឃៈហើយបានលះបង់សម្បត្តិស្ដេចលះបង់ប្រាសាទកែវអីអីដែលជាអានិសង្ឃកសាងកុដិថ្វាយព្រះវិជ័យកពុទ្ធហ្នឹងហើយបានចូលមកកាន់ភ្នោះជាព្រះសង្ឃថេរៈសម្រាប់ព្រះអរហន្តអាហ្នឹងគ្រាន់តែចង់បញ្ជាក់ថាសេចក្តីសុខមែនទេតែសេចក្តីសុខតាមផ្លូវចិត្តនឹងវាលើសពីមហាសិទ្ធិបរិជាស្ដេចចក្រពត្តិទៅទៀតដោយសារនេខមៈសុខវិវេកសុខឧបសមៈសុខនិងសម្ពោធិសុខអានឹងឲ្យពុទ្ធបរិស័ទយើងស្ដាប់ឲ្យយល់ថាសូម្បីមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែមិនមែនទ្រព្យសម្បត្តិនឹងមកដើរតួសុខជំនួសចិត្តទេសុខនៅលើសុខចិត្តដដែលនឹងនឹងឯងហើយបានយើងត្រូវឲ្យយល់ថាបើត្រឹមតែសុខសុខចិត្តទេទោះជាមិនបានទ្រព្យសម្បត្តិជាសិទ្ធិបរិជានឹងមានការអប់រំចិត្តឲ្យសុខសុខលើសអំពីកាមសុខនឹងទៅទៀតសូម្បីមិនមានទ្រព្យសម្បត្តិទាំងអស់នឹងយើងចែកកន្លែងនឹងឲ្យបានណាយើងទី1យើងត្រូវឲ្យយល់ថាមហាសិទ្ធិបរិជាស្ដេចចក្រពត្តិក៏ដោយទេវតាក៏ដោយដែលថាសុខណាស់សុខណាស់នោះគឺចិត្តទេសុខនឹងអត់មានទ្រព្យសម្បត្តិអីមកសុខជានោះឯងបើវានៅលើទ្រព្យសម្បត្តិសុខជានោះអាហ្នឹងបើដូចស្ដេចចក្រពត្តិអញ្ចឹងមាននរណាមកសុខជាងព្រះអង្គទៅទៀតបើមិនបានធ្វើជាស្ដេចចក្របើសម្បត្តិស្ដេចចក្រហ្នឹងមកដើរតួជាសុខប៉ុន្តែអត់ទេគឺថាសុខសុខចិត្តទេដល់ទៅត្រឹមតែសុខចិត្តអញ្ចឹងមិនចាំបាច់សម្បត្តិស្ដេចចក្រមិនចាំបាច់សម្បត្តិទេវរាជមិនចាំបាច់ស្ដេចព្រះរាជាមិនចាំបាច់មហាសេដ្ឋីគឺថាសម្បត្តិទាំងអស់នឹងមិនចាំបាច់មានរហូតដល់ទៅចូលកម្មភ្នោះបុស្សជាតិរបស់ឥសីឬក៏ភិក្ខុសាមណេរប៉ុន្តែការអប់រំចិត្តឲ្យមានសេចក្តីសុខសុខក្រៃលែងជាងសុខក្នុងទេវតាទៅទៀតអស្ចារ្យប៉ុណ្ណាណែសេចក្តីសុខរបស់ស្ដេចចក្រពត្តិព្រះអង្គសម្ដែងក្នុងពេលលបណ្ឌិតសោតរតនៈ7ប្រការហ្នឹងដូចជាដុំថ្មតូចមួយនៅបាតព្រះហស្តព្រះអង្គឯងសុខក្នុងទេវលោកដូចស្ដេចភ្នំហែមពៀននឹងឯងប៉ុន្តែសេចក្តីសុខរបស់ទេវតាហ្នឹងក៏មិនអាចប្រៀបបាននឹងនេខមៈសុខនឹងឯងទេសេចក្តីសុខក្នុងការចិញ្ចាកាមហ្នឹង
ហើយអញ្ចឹងយើងត្រូវមកយល់ពីសេចក្តីសុខនេះនៅក្នុងដែលថាការអប់រំចិត្តហើយយើងមើលមុនដំបូងដោយច្រើនណាយើងមើលទូទៅមនុស្សទូទៅចឹងច្រើនតែត្រេកអរនឹងរបស់ដែលបានសុខនឹងបានចឹងអញ្ចឹងបានវាមិនចេះគ្រប់ទេវាចេះតែនឹកឃើញបានយ៉ាងនេះទៀតបានយ៉ាងនោះទៀតណាប៉ុន្តែជាមួយរបស់ដែលមានមិនសូវឲ្យសុខប្រមាណទេសំល្មមទៅអញ្ចឹងទៅហ្នឹងឯងបើដូចថាឧបេខខាយអីចឹងទៅវាត្រឹមប៉ុណ្ណឹងវាអត់មានសោមនស្សដោយអារបស់ដែលទៅតែបានទេប៉ុន្តែខ្វះអីរបស់ដែលមានមកសន្ធឹកសម្រាប់បរិភោគសម្រាប់រស់ហ្នឹងគឺមានគ្រប់គ្រាន់ហើយប៉ុន្តែវានឹកឃើញថាបានថ្មីមកវាសុខណាវាត្រេកអរអាសាតៈហ្នឹងអាហ្នឹងឲ្យយើងយល់មកមុខថាមនុស្សយើងដោយច្រើនត្រេកអរនឹងរបស់ដែលបានជាងឃើញណាជាងមានសេចក្តីសុខនឹងរបស់ដែលមានដល់តាន់នេះឃ្លាហ្នឹងសេចក្តីប៉ុណ្ណឹងមនុស្សយើងដោយច្រើនហ្នឹងមានសេចក្តីសុខជាមួយនឹងរបស់ដែលបានជាងជាមួយនឹងរបស់ដែលមានអញ្ចឹងយើងត្រូវអប់រំពីព្រោះអារបស់ដែលបានយើងត្រូវរੂឲ្យបានដល់ទៅវាមិនបានវាត្រូវខកចិត្តតែវាថែមសេចក្តីទុក្ខនឹងមកក្នុងជីវិតហ្នឹងវាកាត់បន្ថយសេចក្តីសុខតែកាលណាទុក្ខចូលមកវាបន្ថយសេចក្តីសុខអញ្ចឹងយើងត្រូវរៀនអប់រំឲ្យចេះមានសេចក្តីសុខជាមួយនឹងរបស់ដែលមានអារបស់ដែលមានវាមានស្រាប់ហើយហ្នឹងឯងបើយើងចេះអប់រំចិត្តឲ្យសុខជាមួយនឹងអារបស់ដែលមានអញ្ចឹងវាងាយជាងអារបស់ដែលបានបាននៅតែបានអញ្ចឹងទៅបើបន់មានបើថាអត់ទេក៏យើងមិនកើតទុកអាហ្នឹងឯងហ្នឹងឯងដោយសារយើងដឹងថាក្នុងជីវិតរបស់យើងនេះវាមិនមែនមានតែបានទេការពិតនៃជីវិតវាមានអាអត់នឹងផងដែរឲ្យទទួលយកជាការពិតមកវិញអាអត់នឹងវាពិតទៅឲ្យមានតែក្តីសុខអាហ្នឹងតែលអប់រំវិបស្សនាទេបានចេះសុខជាមួយនឹងរបស់ដែលអត់ហ្នឹងឯងប៉ុន្តែឥឡូវយើងនិយាយមកដល់ថាធ្វើម៉េចចេះសុខជាមួយនឹងអារបស់ដែលមានហ្នឹងដល់អញ្ចឹងយើងវាសបោអារបស់ដែលមានដល់តែមែនតែនទៅមិនចាំបាច់មានសម្បត្តិអីច្រើនល្មមតែយើងអាចបរិភោគរស់បានប៉ុន្តែយើងមកគិតថាណែមានជីវិតរស់នៅជាមនុស្សហ៎ដល់តែមែនតែនទៅមហាសេដ្ឋីសុខចិត្តអស់ប្រាក់រាប់លានដុល្លារឲ្យតែបាននៅរស់វាមិនបានទៅទៀតហើយយើងមើលយើងបាននៅរស់រាល់ថ្ងៃនេះមានឱកាសប្រើដៃជើងប្រើចិត្តគំនិតគិតឲ្យបានល្អពាក្យសម្ដីមាត់កឲ្យបានបន់មេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមโนកម្មទាំងទីកំបាំងមុខទាំងទីចំពោះមុខអីអីចឹងយើងអាចប្រើប្រាស់បានហើយរស់នៅ100ឆ្នាំជីវិតហ្នឹងណាហ្នឹងឯងដែលអត់សិលគេណាចាញ់សិលមួយថ្ងៃគេណាយោចៈវស្សសតាំងជីវេទុសីឡោអាសម័យតោអេកាហាំងជីវិតាំងសៃយោសីលវន្តសៈឆេយីណូកណាហ្នឹងឯងគឺថាសិលមានតម្លៃហើយដែលយើងកាន់សិលបានដោយសារយើងនៅរស់មិនអញ្ចឹងដូច្នេះមើលក្រំតែយើងបាននៅរស់ប្រពន្ធហ្នឹងវាស្កប់ស្កល់សម្រាប់យើងឯងឃើញទេអានិសង្ដែលយើងចេះអប់រំចិត្តមានសេចក្តីសុខជាមួយនឹងអារបស់ដែលមានយើងមានស្រាប់ហើយមិនខ្វាយខ្វល់អីទៅរੂរបស់ដតីបើបានក៏បានមកមិនបានទេយើងត្រេកអរនឹងអារបស់ដែលយើងមានស្រាប់ហើយហើយសំខាន់មែនទេណាមានជីវិតធ្វើទានបានកាន់សិលបានបត្រៃសរណគមហ្នឹងដល់ពុទ្ធពធប្រសង្ឃនេះណាអ្នកដែលឲ្យទានដល់អ្នកដែលដល់បត្រៃសរណគមហ្នឹងណា
ក្រៃលែងជាងឲ្យទានដល់អ្នកបួសក្រៅពុទ្ធសាសនាបានសមាបត្តិ8លោកិយអភិញ្ញា5ទៅទៀតនឹងក្នុងអត្តកថាសលេកសោតហើយនឹងតេខិណាវិភង្គសោតអត្តកថាហ្នឹងចឹងហ្នឹងឯងឲ្យដល់អ្នកបួសក្រៅពុទ្ធសាសនាបានសមាបត្តិ8រូបវិជ្ជា4អរូបវិជ្ជា4ងាយហេមើលមើលហើយលោកិយអភិញ្ញា5ទៀតដៃនឹងអាចស្ទាបព្រះអាទិត្យប្រចាំក៏បានដោយរិទ្ធដឹងចិត្តអ្នកដតីទៀតចេតោបរិយាញ្ញាណភ្នែកទិព្វឃើញរូបទេវតាប្រអិនប្រព្រំទៀតតិជាទិព្វស្ដាប់ឮសំឡេងទេវតាប្រអិនប្រព្រំទៀតចេតោបរិយាញ្ញាណដឹងចិត្តអ្នកដតីហើយពុពេនិវាសានុសតិញ្ញាណរលឹកជាតិបានត្រឹមត្រូវទៀតប៉ណ្ណឹងនឹងហៅលោកកៃលោកកិយអភិញាណាអ្នកណាឲ្យទានដល់បុគ្គលនឹងបើបានមួយសែនកោតនឹងឯងនៅរាប់ចំនួនបានណាឲ្យទានដល់អ្នកដែលប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលរាប់មិនបានប្រមាណមិនអស់ហើយបានលោកអធិប្បាយអ្នកដែលប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលចាប់តាំងពីអ្នកមានបត្រៃសរណគមទៅនឹងឯងមិនតន់ទាំងរាប់សិលចូលផងរួចទៅបានសិល5ថែមទៅទៀតសិល8សិល10សាមណេរភិក្ខុឡើងទៅទៀតទទួលគ្នានឹងបុគ្គលតាំងនៅក្នុងសោតាបត្តមៈទាំងអស់នឹងចាប់តាំងពីបត្រៃសរណគមមកឈ្មោះថាអ្នកប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលអ្នកដែលឲ្យទានដល់បុគ្គលនឹងរាប់មិនបានប្រមាណមិនអស់អានឹងយើងគ្រាន់តែចង់បញ្ជាក់ថាដែលយើងបាននៅរស់នោះវាមានរតនៈសម្បត្តិដល់ក្រៃលែងត្រង់ដែលយើងនៅរស់ហើយយើងដល់ពុទ្ធពធព្រះសង្ឃនេះមើលឲ្យយើងមកចេះត្រេកអរនឹងរបស់ដែលមានណាវាមានសេចក្តីសុខជាមួយនឹងរបស់ដែលយើងមាននេះណាមានតម្លៃណាជួនកាលយើងអត់បានគិតពិចារណាយើងអត់ដឹងរបស់ដែលយើងមាននោះថ្លៃប៉ុណ្ណាទេចង់បានស្អីស្អីក៏ពេចក៏ពុកដែលសបកណីអញ្ចឹងទៅវាមានអញ្ចឹងបានពធនោះជួយរំលឹកហើយបើយើងអត់ដឹងរបស់មានតម្លៃយើងយ៉ាងម៉េចយើងប្រមាទអត់បានប្រើប្រាស់ជីវិតនឹងដែលថាជីវិតនឹងមានតម្លៃអាចដល់បត្រៃណកុមបានអាចកាន់សិលបានអាចស្ដាប់ធัวបានអាចរៀនធัวបាននេះយើងត្រូវមកប្រកបរបស់ដែលមានតម្លៃនឹងជាមួយនឹងពុទ្ធពធប្រសងនេះបើយើងអត់ដឹងថាមានតម្លៃយើងប្រើប្រាស់ជីវិតនឹងទៅអបាយមុខទៅបែងស៊ីសងទៅទៅប្រព្រឹត្តសែបគប់បាប្រមិតផ្សេងផ្សេងទៅឃើញណាមកពីយើងអត់ដឹងអត់ដឹងថារបស់ដែលយើងមាននោះវាមានតម្លៃត្រូវមកប្រកបជាមួយពុទ្ធពធប្រសងបណ្ណាទេអញ្ចឹងណាបើដូចយើងនៅក្មេងតូចអត់ដឹងមាសមានតម្លៃអញ្ចឹងណាកវីកវត្តកវីកវត្តចោលបាត់ហើយបាត់ទៅណាបាត់ទៅឃើញណាមកពីវាអត់ដឹងមាសមានតម្លៃហ្នឹងឯងបើដូចជាអត់ដឹងតម្លៃនៃបត្រៃសរណគមអត់ដឹងតម្លៃនៃសិល5សិល8អីអីចឹងទៅម្ល៉េះហើយគឺអត់បានរក្សាទេនឹងបានថាអវ័យដែលយើងមានគឺជីវិតជាដើមទុនមួយយើងធ្វើទានបានកាន់សិលបានស្ដាប់ធัวបាននេះសំខាន់មែនទែនយើងមានទឹកដីសុខថាឲ្យតែព្រឹកឡើងបានអូអញនៅរស់បានកន្លងរាត្រីគឺថានៅឃើញពលឺព្រះអាទិត្យបានប្រពន្ធហ្នឹងយើងអត់ទៀមទាស្អីទៀតពីអ្នកដតីណាទេគឺថាយើងធ្វើឲ្យខ្លួនឯងហ្មងចឹងអានេះដែលយើងយល់ពីតម្លៃនៃរបស់ដែលយើងមានអញ្ចឹងទៅយើងវាអត់ត្រូវមានទុកតោមនោះបន្ទុះតោះអីច្រើនទេព្រោះយើង
អាទុកតោមនុស្សបន្ទុះតោះមកពីយើងចេះតែទៀមទាចង់បានការគួសំពីអ្នករតីគេធ្វើអីត្រូវចិត្តយើងគេនិយាយអីត្រូវចិត្តយើងបានយើងមានសេចក្តីសុខដល់អញ្ចឹងទៅអ្នករតីណាចេះតែមកផ្គប់ចិត្តយើងពុតបោសត្វហើយរឿងខ្លះយើងផ្គប់ចិត្តខ្លួនឯងមិនទាំងត្រូវផងឯចំណងដល់អ្នករតីយើងទៅឲ្យដល់ណាមកធ្វើអីត្រូវចិត្តយើងស្បបែបស្បយ៉ាងនោះវាអត់បានទេប៉ុន្តែរឿងអ្នករតីអ្នករតីនឹងឲ្យតែយើងមានជីវិតរស់នៅមួយថ្ងៃហ្នឹងអ្វីដែលយើងត្រូវការយើងធ្វើឲ្យខ្លួនឯងអានេះចាំបាច់ទៅទាពីអ្នកអតីអីធ្វើយោឲ្យខ្លួនឯងអញ្ចឹងទៅនៅក្នុងអ្វីដែលមានតម្លៃសម្រាប់ជីវិតហ្នឹងរួចទៅអានេះនិយាយមកវគ្គពីរឿងដែលថាយើងមានតែក្តីសុខជាមួយនឹងរបស់ដែលមានណាឥឡូវតទៅទៀតរបស់ដែលមានហ្នឹងហើយយើងមានតែក្តីសុខនឹងលះបង់អារបស់ដែលមានហ្នឹងទៅទៀតមើលមើលមានណាមានសេចក្តីសុខហ្នឹងដូចឥឡូវយើងធ្វើបន់ឥឡូវហ្នឹងក្នុងការកសាងពុទ្ធបរិមាអញ្ចឹងដូចយើងវាមានសទ្ធាមកសុខាសទ្ធាបតិដ្ឋិតាណាអញ្ចឹងនៅក្នុងការដែលយើងលះបង់អារបស់ដែលយើងមានហ្នឹងលះបង់អីទ្រព្យសម្បត្តិពេលវេលាអាយុជីវិតយើងនេះត្រូវបូជាពធัวអស់ក្នុងថ្ងៃហ្នឹងមិនមែនតែពេលស្ដាប់ធัวហ្នឹងទេវាត្រូវពេលមកពេលទៅអីអញ្ចឹងទៅណាខ្ញុំកណាមកពីភ្នំពេញត្រូវទៅភ្នំពេញអីប្រមាណម៉ោងហ្នឹងគិតដាក់បូជាធัวទាំងអស់កុំឲ្យខាតកណាថ្លៃសាំងអីអីម្ចាស់រថយន្តអីអីហ្នឹងគឺថាដាក់បូជាពធัวទាំងអស់ពីព្រោះបើមិនដើម្បីពធัวទេយើងមកធ្វើអីអញ្ចឹងណាគុណចាស់អីអីលោកផ្សព្វផ្សាយពធัวអីស្អីស្អីចំណាយពុទ្ធបរិស័ទទំនប់ម្រងអីហ្នឹងដាក់បូជាពធัวទាំងអស់ទៅឲ្យឆ្លាតអញ្ចឹងទៅនឹងឯងចឹងពូពតិតួងនឹងពធัวហើយពធัวហ្នឹងមិនមែនរបស់អង្គណាបកុលណាទេអរតនីពីបត្រៃ3ដកមកព្រះអត្តថាមកគឺព្រះធัวនឹងឯងជាបឋមរតនៈសំបីពុទ្ធអង្គក៏ទ្រង់គោរពធัวដែរអញ្ចឹងឥឡូវនេះមើលយើងវាទៅជាមានតិក្តីសោកនឹងការដែលយើងចេះបរិច្ចាគលះបង់អារបស់ដែលមាននឹងទៅទៀតឃើញហើយឃើញថែមួយជាន់ទៀតទេមិនបាញ់មិននិយាយត្រឹមតែថាយើងមានតែក្តីសុខជាមួយនឹងរបស់ដែលមានហ្នឹងឯងឥឡូវនេះអារបស់ដែលមាននឹងហើយណាគឺថាយើងមានតែក្តីសុខនឹងការលះបង់របស់ដែលមាននឹងទៅទៀតហ្នឹងឯងរហូតដល់ទៅមានតែក្តីសុខជាមួយគ្នានឹងការដែលមិនមានគឺណាអាកម្រិតដែលមិនមានហ្នឹងវាចូលនៅក្នុងអរិយថាយើងធ្វើទានយើងរក្សាសិលលះបង់របស់ដែលមាននឹងហើយប៉ុន្តែវានៅរឿងអាមិនមានច្រើនទៀតមិនមានដោយសារថាមិនបាននៅអ្វីអ្វីដែលគេបានហើយយើងអត់នេះយើងអត់កើតទុកនេះដោយសារមានបញ្ញាវាចូលមកដល់កម្រិតនៃបញ្ញាទៀតបានយល់ដឹងថាជីវិតនឹងវាមិនមែនចេះតែមានទេវាមានអត់នឹងដែរនឹងឯងដល់តែយើងយល់ដឹងអញ្ចឹងទៅយើងមិនប្រកាន់នៅជីវិតនឹងឲ្យខាងតែមានឲ្យខាងតែបានអាហ្នឹងគឺយើងមិនប្រកាន់ជីវិតនឹងវាចូលនៅក្នុងរឿងសេចក្តីសុខព្រោះការដែលត្រូវលះបង់នឹងឯងនៅក្នុងអាការដែលមិនមានហ្នឹងហើយមើលនិយាយពីសេចក្តីសុខនឹងបានឥឡូវមកដល់ថាសេចក្តីសុខនឹងមានហើយចូលមកដល់ថាសេចក្តីសុខដែលលះបង់របស់ដែលមាននឹងទៅទៀតមកដល់ទៅថាមិនមានក៏ឲ្យយើងបានសេចក្តីសុខដែរសំបីរបស់នឹងត្រូវបាត់បង់ទៅដោយបញ្ហាផ្សេងផ្សេងក៏យើងមានបញ្ញាណាសម្រាប់សេចក្តីសុខបានណា
អំពីការដែលមិនមានហ្នឹងមិនមានហ្នឹងមិនបានហ្នឹងមកអំពីវិបស្សនាបានកំណត់ដឹងនៅបញ្ញខណ្ឌហ្នឹងឯងចឹងវាចូលនៅក្នុងការមិនចាប់មិនប្រកាន់រួមសរុបមកព្រះពុទ្ធសាសនាដែលយើងជ្រាបដឹងថាព្រះពុទ្ធនេះណានៅត្រង់ការដែលដាក់ចុះនៅរបស់ដែលធ្ងន់ចឹងភិរិហវេបញ្ញខណ្ឌធាហ្នឹងគឺបញ្ញខណ្ឌជាភិរិធ្ងន់ហ្នឹងគឺមានការដាក់ចុះនៅបញ្ញខណ្ឌហ្នឹងការដាក់ចុះនៅបញ្ញខណ្ឌហ្នឹងគឺការមិនប្រកាន់ទៅលើបញ្ញខណ្ឌដោយឆន្ទរាគៈហ្នឹងឯងហើយការដែលដាក់ចុះបានព្រោះការមិនប្រកាន់ហ្នឹងព្រោះបានដឹងថាអ្វីៗទាំងអស់ហ្នឹងវាជារបស់ក្នុងលោកនេះមានបច្ច័យឲ្យកើតឡើងអញ្ចឹងទៅគឺយើងដឹងអ្វីៗដែលកើតពីបច្ច័យហ្នឹងអត់បានចាប់យកមកធ្វើជារបស់យើងទេគឺយើងប្រគល់ឲ្យម្ចាស់គេមិនទៀងជាទុកជាអនត្តាហ្នឹងបើដូចតែយើងមើលឃើញអាគារប្រងព្រៀតភ្នំពេញអីអីហ្នឹងខានអញ្ជើញទៅ4 5ឆ្នាំប្លែកហ៎គេតាមផ្លូវអីខ្ពស់ខ្ពស់បាំងថ្ងៃចិត្តអីចឹងណាចឹងនឹងឯងទាំងអស់ហ្នឹងប៉ុន្តែយើងមានដែលទៅកើតទុកខ្វល់ថារបស់ហ្នឹងត្រូវរៀបចំយ៉ាងម៉េចត្រូវសម្អាតយ៉ាងម៉េចគឺថារបស់ណាណាណាអីយើងមិនទាំងដឹងម្ចាស់ហ្នឹងផងវាអត់មានបញ្ហាឲ្យយើងកើតទុកមកអំពីអីមកអំពីអ្នកដែលគេធ្វើហើយនោះគេមិនបានមកប្រគល់អីឲ្យយើងទេណាគឺប្រគល់ឲ្យម្ចាស់គេហើយយើងក៏អត់ចាំបាច់ត្រូវការនឹងឯងយើងមានផ្ទះយើងនៅធម្មតាអញ្ចឹងណាយ៉ាងណាមិញសេចក្តីសុខក្នុងជីវិតរបស់យើងនេះគឺសុខដោយសិលសមាធិបញ្ញាសុខដោយសារយើងមានប្រធัวមកប្រតិបត្តិជាភូមិឋាននៃជីវិតសុខដោយការកំណត់ដឹងនៅបញ្ញាខណ្ឌអញ្ចឹងគឺថាយើងអត់ចាំបាច់ទទួលរឿងរ៉ាវពីខាងក្រៅតាកទួងនឹងអ្នកដតីយ៉ាម៉េចបរិយាកាសជុំវិញនឹងយ៉ាម៉េចទេសេចក្តីសុខរបស់យើងនឹងវាមានភាពជាឥសរៈឡើងហើយតែសັບពាំងឥសរិយ៉ងសុខខាងសេចក្តីសុខដែលវាអត់ជាប់ចម្ពាក់តាកទិននឹងអ្នកដតីយ៉ាសេចក្តីសុខនឹងមានភាពជាឥសរៈអញ្ចឹងយ៉ាងយ៉ាងណាការដែលពុទ្ធបរិស័ទយើងប្រឹងប្រែងដើម្បីឲ្យបានចម្រើននៅសេចក្តីសុខនឹងវាទៅតាមលំដាប់នឹងយើងត្រូវអភិវឌ្ឍសេចក្តីសុខនឹងមកដល់សេចក្តីសុខព្រោះការមិនប្រកាន់ទៅសុខព្រោះការដាក់ចុះតល់ដែលមានវិបស្សនាទៅបាននៅសេចក្តីសុខព្រោះការមិនប្រកាន់នឹងទៅបានគឺបើមិនអញ្ចឹងវានៅក្នុងអត្តាតួខ្លួននេះដោយអត្តានុតិដ្ឋិហ្នឹងអញ្ចឹងវាត្រូវកវាយកវល់ក្រៃលែងទៅណាស់តើតែដឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណដោយអត្ថាអនត្តាតាមសេចក្តីពិតទៅទើបអប់រំនៅសេចក្តីស្ងប់រងាប់ហ្នឹងដោយអំណាចនៃវិបស្សនានឹងបានអញ្ចឹងការចូលរួមសម្ដែងពធក៏សំគូលមមពេលវេលាទុកដាក់ប្រាក់បុជាពធទេសនាចូលរួមក្នុងពិធីបុណ្យហ្នឹងដើម្បីជាតម្លៃកសាងអីអីចឹងតទៅទាំងសូមបង្ឌិតបានអានឈ្មោះពុទ្ធបរិស័ទចូលទាំងសូមអនុមោទនីសាធុសាធុទាំងមុននឹងអានក៏សូមអនុញ្ញាត3នាទីដើម្បីបានឱកាសដែលលោកគ្រូជាម្ចាស់រតនាមកចុងក្រោយនេះគឺសេចក្តីសុខមានច្រើនប្រការគឺការមកសុខក៏សុខដែរណាការមកសុខក៏សុខដែរប៉ុន្តែការមកសុខនឹងមិនបានមួយចំណិតតូចមួយនៃនេកម្មសុខឧបសមសុខវិវេកសុខសម្ពោធិសុខនឹងទេអានឹងគឺសុខដែលអំណាចនេះចិត្តសុខនឹងគឺចិត្តប្រកបដោយបញ្ញានឹងឯងចឹងបញ្ញាជីវឹងជីវិតមកអសេតថាំងរស់នៅជាមួយបញ្ញាគឺរមែងបាននៅសក្តិសុខហើយចំណុចទី2ដែលលោកគ្រូជាម្ចាស់រតនាមកគឺឲ្យយើងចេះព្រមលមមនឹងការបានព្រមលមមនឹងការមានព្រោះកុំឲ្យចង់តែបានហើយអាមានហើយមិនព្រមជាមួយមានដូចជាខ្លាខ្មុំព្រះមហាកស្សបៈអញ្ចឹងអត្រិចតាមេ
បរណរាគៈមាសិគឺថាដើម្បីវាមិនព្រមនឹងគឺថាដាក់សេចក្តីប្រាថ្នាដ៏លឹះលប់នេះអញ្ចឹងក៏សមាធិអបោសុតដើម្បីរងាប់បងឬក៏គ្រប់សង្កត់នៅសេចក្តីប្រាថ្នានឹងឯងដល់ប្រាថ្នាច្រើនពេកទៅសេចក្តីសុខវាអត់បានទេព្រោះសេចក្តីសុខវាមិននៅលើប្រាថ្នាណាវានៅលើការយល់ព្រមតើបញ្ញាសតវិនិច្ឆេនីវិនិច្ឆេនីណាណោស្រីហ្នឹងទៅហើយបញ្ញាកតិសិលោកវត្តនីបញ្ញាសឯតោនិរោអិធអបិតុខេសុសុខានិវិនតតិនឹងព្រះអង្គប្រកាសសម្ដែងនឹងគឺថាព្រះថេរគាថានឹងគឺថានៅក្នុងនឹងគឺថាសូមបីបញ្ញានឹងគឺថាវាការវិនិច្ឆ័យក្នុងការស្ដាប់នឹងបញ្ញានាំឲ្យបានកិត្តិយសនៅបានគេឈ្មោះចម្រើនឡើងហើយបញ្ញាក៏ស្ងប់រងាប់ហើយបញ្ញានឹងគឺថាសូមបីសភាវៈចិត្តក៏បាននៅសក្តិសកដែរអញ្ចឹងចិត្តនឹងប្រកបដោយបញ្ញាទៅបានសក្តិសកហើយសុខដែលក្រៃលែងគឺវិបស្សនានឹងឯងរហូតដល់លោកកតរៈសុខសុខគឺថាគ្មានសក្តិកម្រើកនៅក្នុងមគ្គផលនឹងឯងទៅសូមអនុមោទនាអញ្ចឹងប្រាក់បូជាពធទេសនារួមដំណើរទាំងអស់គ្នាពុទ្ធបរិស័ទគឺ120,000 រៀលបាសិកាអ៊ុនរិននិងស្វាមីនឹងបុត្រ40,000 រៀលមកវិញណាបាសិការតស្រីនាង40,000 រៀលហើយបាសិកាជានាងកូនចៅស្វាមី40,000 រៀលបាសកហុងចិនបាសិកាលេងចម្រើនកូនចៅចៅទួតចូលសិតពុទ្ធបដិមាចំនួន $10បូជាពធ $10បាសិកាជាសនាវី30,000រៀលបាសាបាសិកាឆៃសូនមកឆៃសូនយុជាង90ហើយណា95ហើយ$10បាសិកាពុំសគុនធារីកូនចៅហៃនីនចៅចៅ$10បាសិកាពូទវីនៅម្ដាយ$10បាលោកគ្រូធំវេតអឺសៅ$10បាសកជ័យមង្គល $10បាសកតែបង្គងបាសិកាថៅមនី $5បាសិកាជួនស្រី $5បាសិកាស្ថារិននៃសេដ្ឋា $5បាសិកាសិមយេកហួយ$5បាសិកាប៉ៅជឹងហើយបាសិកាតួនបុជាពធ50,000រៀលចូលសិតព្រះ $50បាសកឆេនកំហេងក្រុមគ្រួសារ20,000រៀលពុទ្ធបរិស័ទ157,000រៀលបាសកជិនបាសិកាជិនរតនកូនចៅចូលកសាងខ្លោងទ្វារប្រាសាទព្រះមហាគន្ធកត $300បុជាពធណារិបាត់ឈ្មោះបាសិកាជីវិមេងព្រមទាំងកូនចៅ$10បាសិកាឆាយសែងបុជាពធ40,000រៀលបាសិកាតៅនារីផល $10បាសិកាលឹមទៀង20,000មិនមែន20,000រៀលបាសិកាពេញណៃ20,000រៀលនឹងសិតព្រះរួមនឹងកូនចៅ$10បាសិកាអ៊ុំសៅរីនៅអ្នកម្ដាយឈុំសាយបុជាពធ20,000រៀលបនសិតព្រះពុទ្ធរូបនៅវត្តភិធារាមបាសិកាងៅមួយអ៊ីបុជាពធ20,000រៀលបាសិកាឈាវចាំងបុជាពធ20,000 រៀលបាសិកាព្រាបញឹមបុជាពធ20,000រៀលបាសិកាខាត់ផាន់លីបុជាពធ20,000រៀលបាសិកាបាសកខៅអៀងនិងបាសិកាធិបសំភីហើយបុជាពធ20,000រៀលណាសរុបទាំងអស់ទៅតាមបងមង្គលបាទ200ជាងហ្នឹងបាទ2ម៉េច200មក250,000ហ្នឹងមិញបាទ256,000សូមអនុមោទនាថែមថែមបាន3លានណាបងប្អូនបានបានចូលរួមក្នុងការកសាងផ្នែកដោយក្តីជ្រះថ្លាការសម្ដែងពធក៏សំគួរដូចនៅពេលវេលាសូមបានបុណ្យកុសលគ្រប់ព្រះអង្គគ្រប់គ្នានៅក្នុងពុទ្ធសាសនាធម្មយាត្រាដែលនៃពុទ្ធភូមិធម្មយាត្រាក្នុងដំណើរដង្ហែព្រះអង្គទៅកាន់ព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាណាទុក្ខបត្តាចនិនទុក្ខាភយាមបន្តាចនិសោកាthank you
តមាតសាព្រះពុទ្ធបរិមាហើយរូបបារម្ភជាទីហើយរូបបារម្ភជាទីជាទីក្នុងព្រះអភិធម្មជាទីក្នុងព្រះអភិធម្មហើយថាបរមត្ថទីហើយថាបរមត្ថទីសង្គ្រោះក្នុងធម្មទានផងសង្គ្រោះក្នុងធម្មទានផងទាននេះទានទីជុំមានតានិតទាំងឡាយជុំមានតានិតទាំងឡាយជុំមានតានិតទាំងឡាយរបស់ខ្ញុំសូមអញ្ញាតថ្លៃរបស់ខ្ញុំសត្វចោបានបានដីសត្វចោទាំងពួកមនុស្សរាប់ទាំងពួកមនុស្សពួកអមនុស្សពួកអមនុស្សទាំងពួកទេវតាទាំងពួកទេវតាជ្រះខ្លាអមោទនីសូមជួយអាហារពុទ្ធាទាំងចេតុសាលកម្មំចន្ទតពាំងកិរិយាញ្ញមេកាយេនវិជ្ជាមេនសាទិតសេសកតង្កតំទេសន្តាសញ្ញាអត់ដល់
mình muối á, mình muối á, cái tí rồi lắc. Kim tinh mình pin kim nhưng mà là này đấy tập về tới ban làn bậc y hội nói chung rồi tinh mình sao thì tôi còn mời vậy cho nhau nè nó bóng về đi nha chỉ chỉ tôi được màu lần là đấy. សូមក្រថាងគុំប្រគិនបុណ្យព្រះធារានុធារៈគ្រប់ព្រះអង្គបានពោជន់បុណ្យញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងក្នុងប្រទេសទាំងក្រៅប្រទេសគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានស្ដាប់ពធទេសនាហើយដោយថាមានចិត្តមួយថាការក្រែងលោថាពលច្រើនរៀបរាប់ច្រើនទៅក៏ដដែលដដែលអញ្ចឹងទៅខ្ញុំកណាថាភាពមិនបានជាពលរៀបរាប់អីច្រើនទេអញ្ចឹងក៏សូមបន្តពីអរគុណនឹងជូនបុណ្យប៉ុណ្ណោះហើយក៏សូមបាទបិទពេក